តនមោតនេណាសម្ងាត់តនមោតនេឲ្យឈប់ចែកឈប់ចរចាមានតែចម្រើនធម៌តែម្យ៉ាងទេតោះលើកនែនឡើងកុំឲ្យខាតពេលអញ្ចឹងនៅព្រឹកនេះគឺជាព្រឹកថ្ងៃសុក្រណាទី100ខែអាសាឍឆ្នាំមមីឆោស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី27ខែមិថុនាឆ្នាំ2014នៅមណ្ឌលវិបស្សនាតរៈព្រំដែនក្អមសំណរដែលថ្ងៃនេះជាថ្ងៃទី3បន្ទាប់ពីការបើកវគ្គសិក្សាដែលយើងកំណត់10ថ្ងៃប៉ុន្តែថ្ងៃនេះគឺរំកិលមកដល់ថ្ងៃទី3ហើយអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាក្នុងកិច្ចប្រតិបត្តិច្រើនក៏សូមប្រកាសណាយោគីវចរទាំងអស់លើកណែនទាំងអស់គ្នាចម្រើនបណ្ដាយើងស្ដាប់នៅពធបណ្ដាទៅកុំឲ្យខាតពេលវេលានៅវេលាព្រឹកនេះខ្ញុំគណៈអាត្មានឹងបន្តអំពីកិច្ចប្រតិបត្តិសម្រាប់ប្រគេននិងជូនដល់ប្រកណ្ណាព្រមទាំងវិញ្ញាណលោកតាសិលវ័នសិលវតីបន្ថែមទៀតអំពីកិច្ចប្រតិបត្តិដែលយើងត្រូវប្រព្រឹត្តត្រូវអប់រំចិត្តឥឡូវនៅគណៈពេលនេះគឺយើងកំពុងតែសិក្សានិងប្រតិបត្តិនៅព្រះអានាបាណសតិកម្មដ្ឋានហើយអានាបាណសតិកម្មដ្ឋាននោះដូចបានប្រគេននិងជម្រាបជូនពីល្ងាចមិញក៏ដូចជាប្រគេនដែរថាអ្វីដែលជាចំណុចសំខាន់ដែលយើងត្រូវយកមកជាអារម្មណ៍របស់អានាបាណសតិគឺខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលនៅក្នុងកាយយើងហ្នឹងហើយអាណាបានសតិគឺត្រូវតែប្រកបដោយសតិជាបទដ្ឋានដែលត្រូវប្រព្រឹត្តទៅជាមួយហើយត្រូវមានការដឹងខ្លួនជានិច្ចក្នុងការអង្គុយចម្រើនដឹងនៅខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលឲ្យប្រកបអញ្ចឹងកាលណាដែលយើងមានសតិផងមាននៅស្មារតីផងមាននៅអារម្មណ៍គឺជាការតោងទាញបណ្ដាលនៃខ្យល់ផងឈ្មោះថាយើងកំពុងតែប្រតិបត្តិនៅអាណាបានសតិឲ្យកើតឡើងហើយព្រោះថាការចម្រើនអាណាបានសតិអញ្ចឹងបានអត្ថកថាចារ្យលោកពោលថាខ្យល់ដែលអាចសម្ចរឡើងចុះនៅក្នុងកោរជ្ជកាយព្រោះអាស្រ័យទី1គឺក្តោចច្រមុះជាផ្លូវច្រកចេញចូលបោះខ្យល់ហើយមួយទៀតគឺអាស្រ័យទៅលើចិត្តទៅលើចិត្តហើយនឹងខ្យល់កាលណាបើយើងមិនបានដាក់ចិត្តទៅជាមួយខ្យល់ខ្យល់នឹងវាអត់ចម្រើនកើតទេអញ្ចឹងបានយើងជាតែឆ្ងល់ថាមិនក៏អង្គុយបានកើតអត់អង្គុយវាអត់កើតត្រូវហើយធម៌នឹងគឺអញ្ចឹងព្រោះវាសម្ពយុទ្ធជាមួយនឹងចិត្តដល់តែចិត្តចុះជាមួយបានធម៌នឹងវាកើតមិនមែនសក់សក់ធម៌នឹងបានទេណាដល់តែចិត្តនឹងយកមកប្រព្រឹត្តយកមកប្រតិបត្តិធ្វើទុកក្នុងចិត្តដល់យោនិសោមនសិការៈអញ្ចឹងយើងអង្គុយចម្រើននឹងគឺត្រូវ
ប្រកបព្រមដោយសតិត្រូវប្រកបព្រមដោយស្មារតីជាអ្នកដឹងខ្លួននៅពេលណាដកដង្ហើមចេញក៏មានស្មារតីដឹងច្បាស់នៅខ្យល់ដែលដកឡើងចេញហ្នឹងហើយនៅពេលណាដែលយើងដកដង្ហើមចូលមកវិញហ្នឹងក៏ត្រូវដឹងចោលចូលមកវិញនេះប្រកបដោយស្មារតីអញ្ចឹងហើយខ្យល់នឹងចិត្តហ្នឹងឲ្យវានៅជាមួយគ្នាយើងក៏ប្រមាថាប្រៀបដូចជាប្តីប្រពន្ធចាស់ឧបមាថាប្តីប្រពន្ធគេដើរទៅណាមកណាគេបណ្ដាលគ្នាឬក៏គេកាន់ដៃគ្នាអញ្ចឹងចុះណាឬក៏លោកយាយលោកតាដើរពីរអ្នកបណ្ដាលគ្នាទៅផ្លូវតែមួយដូចគ្នាទោះបីមុខក្រោយទន្ទឹមក៏នៅជាមួយគ្នាយើងដើរបណ្ដាលគ្នាទៅយ៉ាងណាយើងចម្រើនអាណាបានសតិនឹងដែលចង់ឲ្យចិត្តនឹងវាចុះទៅជាមួយកន្លងខ្យល់នឹងបានន័យថាសតិស្មារតីរបស់លោកយាយនឹងត្រូវបដើទៅជាមួយខ្យល់ដូចគ្នាអញ្ចឹងនៅពេលណាដែលខ្យល់ដង្ហើមដកឡើងទៅណែស្មារតីនឹងបដើឡើងទៅជាមួយដង្ហើមចេញចូលឯកំណត់ដឹងខ្យល់ដង្ហើមចេញនឹងនៅពេលណាដែលខ្យល់ដង្ហើមចូលមកវិញបដើចូលមកវិញឃើញទេតិចអត់ចេះបដាខ្យល់ចុះអាហ្នឹងគេហៅថាវិចារៈនោះការបញ្ជូនចិត្តឲ្យត្រាច់រង្គត់សំចរឡើងចុះជាមួយនឹងខ្យល់ដោយមានវិតកៈពីរខាងដើមគឺការត្រេះរិះនៅដង្ហើមចេញនឹងចូលទៅហើយវិចារៈហ្នឹងគឺការប្រព្រឹត្តអាហ្នឹងគេហៅថាសវិតកៈសវិចារៈសមាធិនោះសមាធិប្រកបព្រមដោយវិតកៈសម្បយុត្តព្រមដោយវិចារៈអញ្ចឹងបានលោកហៅថាសវិតកៈសវិចារៈសមាធិសមាធិប្រកបព្រមដោយវិតកៈនិងវិចារៈអញ្ចឹងយើងកំពុងតែអប់រំសមាធិហ្នឹងហើយកំពុងតែទូលមានចិត្តហ្នឹងហើយហើយចាំហេតុអីចាំបាច់បណ្ដាខ្យល់ចាំបាច់បញ្ជូនខ្យល់ឡើងចុះធ្វើអីបានប្រយោជន៍អីថាបានប្រយោជន៍បញ្ជូនខ្យល់ឡើងនឹងចុះក៏ពិតមែនប៉ុន្តែក៏ឈ្មោះថាជាអ្នកដុសខាត់ចិត្តដុសខាត់តែម៉េចណោះអាចិត្តធ្លាប់ខឹងធ្លាប់លោភធ្លាប់ជំពាក់ធ្លាប់ខ្វល់អារម្មណ៍ជំពាក់ជំពិនជបោកជបល់ច្រើនវាលះបង់នឹងចោលអស់ណាលះអាចិត្តមួម៉ងនឹងចោលអស់ហើយឈប់គិតទៅព្រះសម្មាសម្ពុទ្ធលោកពោលថាអារម្មណ៍ចែកចេញជា3គឺអតីតអារម្មណ៍អនាគតអារម្មណ៍បច្ចុប្បន្នអារម្មណ៍អារម្មណ៍ជាអតីតគឺជាអតីតអារម្មណ៍អារម្មណ៍មិនត្រូវគិតទេវាកន្លងហួសទៅហើយណារឿងណាដែលកន្លងហួសហើយប្រព្រឹត្តហួសទៅហើយមិនបាច់យកមកគិតទេឈប់គិតឈប់ខ្វល់ព្រោះវាគ្មានអីត្រូវគិតទេគិតមកវាបានទៅសៅមកវាអត់បានអីទេវាខាតប្រយោជន៍ខាតបុណ្យកុសលអញ្ចឹងលះចោលទៅមួយទៀតណាអនាគតារម្មណ៍អតីតារម្មណ៍អរម្មណ៍អតីតលះចោលឲ្យប៉ុណ្ណោះអនាគតារម្មណ៍អរម្មណ៍អនាគតបានន័យថាអនាគតកាលវាមិនតាន់កើតប្រកាសទេកុំគិតវាធ្វើអីវាអត់មានអីត្រូវគិតទេបើវិជាអនាគតនោះវាមិនដឹងទៅជាស្អីមកជាស្អីកុំទៅតាន់គិតវាសំខាន់ណាស់ព្រះសម្មាសម្ពុទ្ធឲ្យយើងគិតនៅក្នុងបច្ចុប្បន្នបច្ចុប្បន្នអារម្មណ៍នេះ
អារម្មណ៍ក្នុងបច្ចុប្បន្ននេះតើយើងកំពុងធ្វើអីយើងកំពុងប្រតិបត្តិអីនេះតើយល់ត្រង់ហ្នឹងអញ្ចឹងឥឡូវបច្ចុប្បន្នយើងកំពុងតែអប់រំចិត្តបច្ចុប្បន្ននេះយើងកំពុងសិក្សាក្នុងសមាធិកិច្ច10ថ្ងៃអញ្ចឹងអ្វីផ្សេងក្រៅតែពីសិក្សានិងប្រតិបត្តិអត់គិតអត់ខ្វល់ទេនឹងត្រូវលះចិត្តអញ្ចឹងត្រូវលះចិត្តអញ្ចឹងឈប់គិតឈប់រវល់វាអត់មានអីត្រូវគិតត្រូវរវល់ទេត្រូវដឹងខ្លួនបច្ចុប្បន្ននេះថាតើខ្លួនឯងកំពុងអង្គុយធ្វើអីឯងកំពុងអង្គុយពេនហើយថ្មិចភ្នែកនេះអង្គុយអប់រំចិត្តអង្គុយទូលមានចិត្តទូលមានជាមួយអីកម្មដ្ឋានជាគ្រឿងទូលមានចិត្តអប់រំចិត្តកម្មដ្ឋានអីទៅអាណាបាណសតិកម្មដ្ឋានដង្ហើមចិញ្ចូលកាលណាដែលយើងរឹតដង្ហើមចិញ្ចូលនោះវាជំរះអាចិត្តមួម៉ៅក្តៅកាហាយអតីតអនាគតមកតាពីយើងនោះវាចេះតែជាប់ចិត្តក្តៅកាហាយនឹងហើយបានវាចេះតែកើតទុកនឹងនោះអារឿងអតីតកន្លងផុតទៅហើយនៅតែកន្ទក់កន្ទិញយកមកចាំយកមកគិតយកមកត្រេះរិះនេះយូរយូរវាទៅជាកើតរឿងរាវក្តៅកាហាយចិត្តអត់អំពើទៅមានបានអីទាំងអស់អញ្ចឹងអត់មានអីត្រូវគិតទេអត់មានអីត្រូវគិតទេតើកាលណាគិតច្រើននៅក្នុងអតីតនិងអនាគតវាចម្រើននៅទោសហើយចម្រើននៅភាពរាយមាយគឺអតិចៈកុបចៈណាការណែតអណ្ដងចិត្តរាយមាយចិត្តហើយតែមិនយកសមាធិឃើញអញ្ចឹងគិតត្រឹមតែបច្ចុប្បន្ននេះប៉ុណ្ណោះតើតើខ្លួនកំពុងអង្គុយសមាធិប្រតិបត្តិអីអញ្ចឹងប្រតិបត្តិដើម្បីអប់រំទូលមានចិត្តឲ្យស្អាតទៅជាសីលវិសុទ្ធចិត្តវិសុទ្ធិបានសេចក្តីស្អាតសល់សេចក្តីស្អាតចិត្តបានលុះត្រាតែយើងធ្វើអារម្មណ៍នឹងឲ្យវាត្រូវឲ្យវាត្រង់ដែរនេះអានឹងគេហៅថាតទ្ធោចកម្មមគ្គនោះធ្វើចិត្តឲ្យវាត្រង់ត្រូវធ្វើអារម្មណ៍នឹងឲ្យវាត្រង់ត្រូវទៅតាមធម៌អញ្ចឹងអ្វីដែលយើងត្រូវធ្វើចិត្តឲ្យត្រង់ត្រូវតាមធម៌នឹងធម៌ដៃណាដែលយើងត្រូវធ្វើនោះថាខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលនឹងហើយព្រះអាណាបាណសតិនឹងហើយដែលជាធម៌ដែលយើងគប្បីប្រតិបត្តិហើយធម៌ហ្នឹងមិនមែនតែមានសម័យយើងអង្គុយហ្នឹងឯណាព្រះលោកប្រតិបត្តិមុនយើងក៏មកលោកពោធិព្រឹកលើរតនបលាំងនោះព្រះអង្គលោកបានចម្រើនបានប្រតិបត្តិកើតនៅសេចក្តីសុខកើតនៅបាមោជៈបិទេសុខៈបសតិសមាធិកើតឡើងរហូតដល់ញ៉ាំងពពេនវាសានសតិវិជាចតុបបាតញ្ញវិជាអាសវៈកយវិជាកើតឡើងតាមលំដាប់វិញហ៎ហើយព្រះអង្គលោកឲ្យយើងប្រតិបត្តិដើម្បីកម្ចាត់បងនៅទុក្ខទោសប្រះចាកនៅអកុសលកម្មទាំងឡាយប្រះចាកនៅទុក្ខទោសទាំងឡាយព្រោះតែការអប់រំទូលមានចិត្តហ្នឹងហើយអញ្ចឹងត្រូវយល់ត្រង់ហ្នឹងអញ្ចឹងត្រូវដឹងខ្លួនក្នុងកំពុងអង្គុយហ្នឹងអត់មានត្រូវគិតឲ្យក្រៅពីប៉ុណ្ណឹងទេហើយកាលណាដែលលោកយាយយកអារម្មណ៍មកគិតនេះតោងជាប់ជាមួយដង្ហើមចេញចូលនោះវាលះចិត្តដែលធ្លាប់ទៅសោយអារម្មណ៍គិតរឿងអតីតអនាគតចោលហ៎ណាលេងគិតលេងខ្វល់ហ่ะវាធ្វើអារម្មណ៍លោកយាយកាន់តែស្អាតទៅស្រស់ថ្លាទៅធ្វើឲ្យចិត្តហ្នឹងវាត្រជាក់ឡើងវាប្រសើរឡើងនឹងចិត្តហ្នឹងវាត្រូវដែតឡើងមកហើយវាអត់មានអីត្រូវទៅគិតនេះគិតនោះទៀតព្រោះយើងដាក់លបងឲ្យបាត់ភ្នែកបាត់តិចបាត់ច្មោះបាត់ណាត់បាត់កាយចោលហើយនៅសល់តែទ្វាចិត្តតែមួយសម្រាប់តោងយកខ្យល់តា
អញ្ចឹងយើងត្រូវធ្វើចិត្តធ្វើអារម្មណ៍នឹងបដាដែរខ្ញុំកណាថ្មជំនាបមិញអញ្ចឹងប្រកេនមិញអញ្ចឹងថាទៅត្រូវបដាចិត្តជាមួយនឹងខ្យល់ណាអញ្ចឹងចំណុចសំខាន់ត្រូវគិតទី1កាយទី2ខ្យល់ទី3ចិត្តកាយផ្ដោតទៅលើអរិយបទអង្គុយត្រូវអង្គុយធ្វើម៉េចឲ្យនឹងណល្អអង្គុយធ្វើម៉េចឲ្យវាត្រង់កុំអោនកុំងើយនឹងកាយនឹងគឺធ្វើម៉េចឲ្យសុខកាយបានហើយគឺបញ្ជូនចិត្តតាមខ្យល់ចិត្តនឹងត្រូវទៅជាមួយខ្យល់បណ្ដាខ្យល់ឡើងនឹងចុះពេលណាដង្ហើមឡើងទៅលើដឹងឡើងចុះមកវិញដឹងចុះអាថាបណ្ដាខ្យល់តិចប្រយ័ត្នអត់ចេះពាក្យបណ្ដាខ្យល់ហ្នឹងចុះយើងធ្លាប់បណ្ដាគ្នាហ្នឹងដឹងហើយណាហើយឬក៏យើងធ្លាប់បណ្ដាកង់កាន់កង់បដាទៅយ៉ាងណាខ្យល់ហ្នឹងយើងត្រូវធ្វើអារម្មណ៍ណាសតិហ្នឹងតែចងកាន់ជាប់ជាមួយនឹងខ្យល់ហ្នឹងហើយទាញចិត្តឲ្យទៅជាមួយផងដែរបានន័យថានៅពេលណាដង្ហើមដែលយើងដកឡើងទៅលើទៅចិត្តហ្នឹងត្រូវដឹងកំណត់ឡើងទៅលើទាញទៅជាមួយអាហ្នឹងគឺបណ្ដាទៅខ្យល់ទៅជាមួយគ្នាទើបចិត្តហ្នឹងវាចុះសុខបានហើយការប្រតិបត្តិនឹងត្រូវខំប្រឹងព្យាយាមខំប្រឹងចម្រើនឲ្យកើតឡើងបើមិនខំប្រឹងអត់កើតទេណាការប្រតិបត្តិធម៌ហ្នឹងមិនមែនសុខសុខធម៌ហ្នឹងអត់ចូលឲ្យយើងបានទេអត់ទេអញ្ចឹងខំប្រឹងព្យាយាមទៅការប្រតិបត្តិហ្នឹងកាលណាដែលយើងអង្គុយសម្លឹងតែអារម្មណ៍តែមួយហ្នឹងយើងអត់ប្របាក់ច្បោកច្បល់ចិត្តទេយើងងាយគ្រប់គ្រងចិត្តបានណាណាស់តែយើងនឹងជាបដោចិត្តតាជាបដោចិត្តបដោអារម្មណ៍ទៅឲ្យគិតនេះឲ្យគិតនោះគិតជើងគិតដំបងគិតលិចគិតកាត់គិតកូនគិតចៅគិតញាតិផៅសណានចិត្តពីអង្គុយតែគិតអត់ប្រយោជន៍ទីចៅចាក់ស្មុកអញ្ចឹងគិតធ្វើនេះគិតធ្វើនោះមើលអាចៅចាក់ស្មុកមើលយាយមើលចាក់តែស្មុកគំនិតគិតវែងឆ្ងាយគិតទិញមន់លក់មន់ទិញជ្រូកលក់ជ្រូកទិញគោលក់គោការប្រពន្ធការប្រពន្ធមានកូនកូនកើតធ្លាក់ធ្លាក់ពីលើដើមត្នោតចេះទេបានប្រយោជន៍អីបាទគិតតទេចោលអារម្មណ៍យើងអញ្ចឹងដូចគ្នាអញ្ចឹងវាស្មុកស្មាញជាងអាចៅចាក់ស្មុកនោះទៅទៀតគំនិតរបស់មនុស្សយើងនោះដោយសារឯដោយសារលោភៈទោសៈមោហៈគិតព្រឿងលោកចំពាក់ចិត្តចំពាក់អារម្មណ៍គិតពីរឿងតោសៈភ្នួលខ្នាញ់កន្ទក់កន្ទិញដោយអកុសលដោយតោសៈការក្រោតការបន្ទោសការខឹងការហឹង្សាអញ្ចឹងទៅកន្ទក់កន្ទិញការຕົកតោមរោះរឿងអត់ហ្នឹងពោហៈការវវេងអត់ស្គាល់ថាអ្វីជាខុសអ្វីជាត្រូវអីទេចេះទៅហើយតែនេះវានាំឲ្យយើងនឹងហើយកើតនៅទុកកើតនៅទោមរោះរោនៅសេចក្តីសុខមិនឃើញអញ្ចឹងមិនបាច់គិតខ្វល់អីទាំងអស់លើភ្នែនឡើងដាក់ចិត្តផ្ដោតអារម្មណ៍ទៅតាមដង្ហើមចេញវែងដឹងចូលវែងដឹងទៅតែប៉ុណ្្នឹងទៅបានមិនចាំបាច់ទៅខ្វល់ពីរឿងអីគិតអីទេមានរឿងអីត្រូវគិតទេយើងពេលនេះមានតែរឿងត្រូវប្រតិបត្តិត្រូវគិតធ្វើម៉េចឲ្យការធម៌ធ្វើម៉េចខំព្យាយាមប្រតិបត្តិឲ្យបានធម៌ប៉ុណ្ណឹង
នឹងមកគិតត្រូវគិតអញ្ចឹងស្អីផ្សេងក្រៅពីនឹងអត់មានអីត្រូវគិតទេណាអត់មានអីត្រូវគិតទេយើងគិតថាធ្វើម៉េចមកពេលប្រតិបត្តិឲ្យកើតគិតថាធ្វើម៉េចខំប្រឹងព្យាយាមធំមិនតាន់កើតខំប្រឹងព្យាយាមប្រតិបត្តិឲ្យកើតអាហ្នឹងដែលយើងត្រូវគិតហ៎ចិត្តមិនទាន់ស្អាតព្យាយាមដោះខាត់ចិត្តហ្នឹងឲ្យវាស្អាតអាហ្នឹងរឿងយើងត្រូវគិតអញ្ចឹងវិញអត់មានត្រូវគិតអីផ្សេងក្រៅពីប៉ុណ្ណឹងទេតែត្រូវគិតផ្សេងក្រៅពីហ្នឹងបែកកំណត់បែកធរទៅទៀតណាបែកកំណត់បែកធរទៅទៀតណាហើយខំប្រឹងព្យាយាមប្រតិបត្តិណាទើបបានសម្រេចនៅវគ្គនឹងផលគុណធម៌បានហើយបើកាលណាយើងមិនខំប្រឹងប្រតិបត្តិទេតើអត់រួចទេព្រោះវាអាស្រ័យការព្យាយាមទាំងអស់អត់មានកើតឡើងតែឯងទេសំបីតែព្រះក៏ដោយណាព្រះអង្គមុនត្រាស់ដឹងហ្នឹងព្រះអង្គចំណាយពេលសាងបារមីព្យាយាមណាស់ឲ្យតម្រាំបានត្រាស់ធម៌ដឹងធម៌ទៀតព្រះអង្គលោកតរុកនៅពធរអស់ប្រមាណវសា6វសាទៅទៀតនោះហើយតម្រាំបានព្យាយាមត្រាស់ដឹងគោរពប្រតិបត្តិនៅពធរអស់ពេលប្រមាណ49ថ្ងៃទៀតតម្រាំបានត្រាស់ដឹងតម្រាំបានសម្រេចនៅគុណធម៌ហើយបានសម្រេចធម៌ហើយយាងប្រោះសត្វ45ព្រះវសាទៀតដោយការនឿយហត់ដើម្បីជាប្រយោជន៍ដល់សពសត្វទាំងអស់ហើយយើងបានធម៌ចាំថាគូមើលព្រះព្រះអង្គលោកហត់នឿយយ៉ាងណាសម្រាប់តែប្រោះសត្វសម្រាប់តែផ្ដល់នៅធម៌និងវិន័យទុកឲ្យយើងឥឡូវនេះយើងធម៌មានស្រាប់វិន័យមានស្រាប់នៅតែប្រតិបត្តិឲ្យកើតតើមិនអញ្ចឹងបើណាយើងយូរអត់មានប្រតិបត្តិការសិក្សារៀនសូត្រអត់ខំប្រឹងប្រតិបត្តិហើយទៅឲ្យធម៌នឹងរត់ចូលយើងគ្រប់គ្នាមិនកើតអត់ទេបើដូចជាយើងថាមនុស្សឈឺអញ្ចឹងមនុស្សឈឺបើចង់ជាទៅថ្នាំផឹកទៅទៅសាំថ្នាំព្យាបាលទៅទៅរកពេទ្យព្យាបាលទៅមិនអញ្ចឹងហើយនៅសុខសឹកវាមិនជាកើតអត់ទេដល់ទៅដាក់ថ្នាំដល់ទៅព្យាបាលបើកាលណាកើតជំងឺរត់ទៅរកមិនមែនសុខសឹកថ្នាំនឹងរត់មកយើងនេះគឺយើងរត់ទៅរកថ្នាំរត់ទៅរកគ្រូពេទ្យមិនអញ្ចឹងយ៉ាងណាយើងកំពុងតែកើតទុក្ខទោមនស្សឬក៏កំពុងតែមានអកុសលបៀតបៀនជារោគរាគៈកិលេសតណ្ហាគ្រប់បែបយ៉ាងនេះធ្វើឲ្យយើងកើតទុក្ខធ្វើឲ្យយើងមិនសំណុកក្តៅកហល់កាហាយចិត្តចង់បានផុតទុក្ខចង់បានសុខចង់បានចម្រើនមិនត្រូវរត់រោគពធពធនឹងហើយជាឱសថសម្រាប់ព្យាបាលនៅរោគគឺអកុសលទាំងឡាយពធនឹងហើយជារោគសម្រាប់ព្យាបាលនៅជំងឺដំកាត់ផ្សេងផ្សេងគឺកើតឡើងតាមផ្លូវកាយនិងផ្លូវចិត្តពធនឹងហើយត្រូវការធរជាឆ្នាំនឹងបានយើងមិនដឹងថាធរណាត្រូវធរណាខុសទេអញ្ចឹងទីពឹងគ្រូណាគ្រូនឹងប្រៀបដូចជាគ្រូពេទ្យសម្រាប់ចាក់ឆ្នាំសម្រាប់ព្យាបាលយើងមើលយើងអញ្ចឹងយើងត្រូវធ្វើអញ្ចឹងទើបវាកើតឡើងបានហើយចាំបើយើងអត់ចង់ជារោគចង់បានសុខអត់ខំប្រឹងស្វែងរោគធោះហើយបើមិនដឹងធោះអត់សួរគ្រូអត់ខំប្រឹងមកប្រតិបត្តិគោរពកោតក្រែងគ្រូតើមិនចេះកោតអត់ចេះទៅរួចទេគ្រូនឹងលោកប្រៀបដូចជាគ្រូពេទ្យអញ្ចឹងសម្រាប់ព្យាបាលជំងឺសម្រាប់ថែទាំអ្នកជំងឺតែយើងនឹងសើអ្នកឈឺហើយមិនមែនអ្នកជាទេទាំងអស់តែគ្នាហ្នឹង
អញ្ចឹងហើយបានមកខំប្រតិបត្តិធម៌ដើម្បីកម្ចាត់បងនៅភ្លើងទុក្ខកម្ចាត់បងនៅភ្លើងទុក្ខតកាលណានៅមានភ្លើងគឺរាគៈតែរាគៈគឺជាភ្លើងតោសៈគឺជាភ្លើងមោហៈជាភ្លើងហើយឆេះមិនចេះឈប់ទេមានតែក្តៅកហល់កាហាយតែអន្តេញមានតែធ្វើឲ្យយើងកើតនៅសេចក្តីទុក្ខបើកាលណាដែលយើងមានធម៌ក្នុងខ្លួនក្នុងចិត្តធ្វើឲ្យចិត្តយើងត្រជាក់ស្រួលណាមិនសូវកើតទុក្ខមិនសូវក្តៅកហល់កាហាយអីទេព្រោះតែយើងមាននៅអោសត់សម្រាប់ជាបាលណាវត្ថុជាអោសត់ដល់ត្រជាក់សម្រាប់ជាបាលរោគរបស់យើងគឺកលេសជាគ្រឿងដុតរោជាគ្រឿងក្តៅកាហាយហើយចង់បានថាកាលណាដែលយើងអត់ធាត់ទេប្រកាសជាក្តៅកាហាយនៃចិត្តហើយចិត្តនឹងវាអន្ទះអន្ទែងចិត្តនឹងវាក្តៅកាហាយហើយអញ្ចឹងត្រូវរៀនលះចោលទៅលះចោលទៅរឿងអកុសលទាំងអស់ហ្នឹងខំប្រឹងយកធម៌យកមកប្រព្រឹត្តយកមកប្រតិបត្តិដើម្បីឲ្យជានៅអកុសលគឺបាបទាំងឡាយជានៅកិលេសទាំងឡាយបើមិនបានសម្រាប់ធម៌ជាតិនឹងទេក៏គង់ជាយាមរឿយរឿយទៅរហូតដល់ជាតិមុខទៅទៀតទៅក៏យើងបានអានិសង្ឃឲ្យការចម្រើនធម៌នោះគឺបានបន់ច្រើនណាណាមកដង្ហើមបានបន់4មកដង្ហើមចេញបានបន់4ចូលបានបន់4អានិសង្ឃ5ទៅទៀតណាបានបន់4អីខ្លះឆន្ទៈវិរិយៈចិត្តវិមង្សាក្នុងការផ្គងចិត្តឡើងគិតត្រិះរិះចោលដង្ហើមចេញចូលតាមដានចោលចេញចូលមិនដាច់ហ្នឹងអ្ហាហើយបានអានិសង្ឃ5ប្រការទី1អាយុទី2វណ្ណៈទី3សុខៈទី4ពលៈទី5បរិភានៈនេះបានអានិសង្ឃ5ទៀតអ្នកចម្រើនធម៌ធ្វើឲ្យកាយចិត្តស្លាស់សលោមល្អបនក៏រមែងចម្រើនច្រើនអញ្ចឹងអាយុក៏កើនដែរណាអ្នកចម្រើនធម៌ងាយស្លាប់ទេមិនមែនថាมันស្លាប់ទេក៏គ្រាន់តែថាមុននឹងស្លាប់គឺស្លាប់យូរបន្តិចដែរវាប្រៀបដូចជាគៀងអញ្ចឹងណាជាគៀងមួយដែលគេចាក់ប្រេងគេដុតរហូតទៅទោះបីវារលត់ក៏វានៅបានយូរដែរវាខុសពីជាគៀងដែលគេចាក់តែប្រេងម្ដងហើយគេដុតរហូតគេមិនចាក់ប្រេងទៀតទីបំផុតឆេះអស់ប្រេងអស់ទាំងប្រេងអស់ទាំងប្រឆេះជាគៀងមិនអញ្ចឹងយ៉ាងណាមនុស្សដែលកើតមកមានពូជបន់ហើយមិនខំប្រឹងបំពេញសេចក្តីល្អទៀតទេអាហ្នឹងវាប្រៀបដូចជាជាគៀងអស់ប្រេងឆេះទាំងប្រឆេះឆេះទាំងប្រេងអស់អញ្ចឹងបានន័យថាអស់ទាំងអាយុអស់ទាំងបន់កុសលណាអស់ទាំងអាយុអស់ទាំងបន់កុសលអញ្ចឹងអត់បានអត់បានប្រយោជន៍អត់បានសេចក្តីសុខអីណាឃើញទេអញ្ចឹងវាអត់បានផលអីមកទេស្លាប់ទៅទៅទេសូនឈឹងងឹតសូនឈឹងអត់មានអីជាទីពំនឹងមានតែទៅនរកប្រាសរកាតិរិឆាមិនអញ្ចឹងហើយដល់លយប្រតិបត្តិបានអាយុបានន័យថាយើងទោះបីជាគៀងនឹងមិនក្រោយវាកងលុតយើងជាតែចាក់ពេងទៅចាក់ញឹកញឹកញយញយទៅទោះបីតែវារលត់ពេលណាក៏ដោយក៏វារៀងយូរជាងយើងចាក់តែម្ដងដែរឃើញទេចេះបានយូរយ៉ាងណាអង្គុយសន្សំនឹងអង្គុយសន្សំបន់ហើយនឹងសុខោបញ្ញាសោចយោមកភ្នែនមកភ្នែនហ្នឹងសួរថាកាយកម្មវិច័យកម្មទៅធ្វើអក្រក់ឯណាទេអត់ទេមិនអញ្ចឹងកាយដើរលេចលោទេចងេងចងាំងអត់ទេអង្គុយនឹងថ្កល់ស្ងួមឃើញទេអោវាចាបាត់មាត់ហើយលែងឲ្យនិយាយស្ដីលែងរហូតហើយអង្គុយស្ងប់ស្ងាត់ហើយមិនយកស្គុតយកកាយឯណាមកបាត់ឯណាអត់ទេគឺយើងបាត់ដោយកាយយើងមិននិយាយកិច្ចការណាអត់ប្រយោជន៍កិច្ចការណាអត់បានផលអីកិច្ចការដែលនាំមកទេរឆានកថាយើងលះបង់ចោលឃើញទេ
បានសម្ដីបានសង្រួមវាចាបានចិត្តអង្គុយអប់រំទូលមានដោយសមាធិអប់រំដោយកម្មដ្ឋានឃើញឯងបានដល់សេចក្តីសុខស្ងប់នឹងបានដល់អាយុបរិបូរដោយអាយុអាយុច្រើនចម្រើនបន់ហ្នឹងច្រើនហ្នឹងទាំងកាយកម្មបច្ចេកកម្មមโนកម្មកំពុងចម្រើនបន់ហ្នឹងមកដង្ហើមបានបន់4មកដង្ហើមបានបន់4យើងគិតមើលមើល1ម៉ោង1ម៉ោងកន្លះបានបន់តិចណាស់ហើយច្រើនណាស់ណាបានបន់ច្រើនណាស់អញ្ចឹងហើយបានអាយុវែងអាយុងាយថយចុះហេហើយបានដល់អីទៀតបាននៅកម្លាំងបលៈណាកម្លាំងអាយុវណ្ណៈណាវណ្ណៈទី2គឺបរិបោដោយពណ៌សម្បល់កាយសម្បល់កាយដែលអាចបរិបោទៅបានគឺអាស្រ័យសម្បល់ចិត្តតើកាលណាមានចិត្តស្អាតចិត្តបរិសុទ្ធចិត្តថ្លាចាស់បាក់បាក់កសលហើយសម្បល់កាយមើលទៅដូចភ្លឺថ្លាណាមុខមាត់ស្រស់បោះល្អហើយតែមើលតើកាលណាសម្បល់ចិត្តហ្នឹងចិត្តហ្នឹងវាសៅមកអាប់អ៊ូហើយវាដូចមនុស្សប្រឡាក់អញ្ចឹងណាដូចយើងខោអាវប្រឡាក់វាអត់ស្អាតទេរៀបដូចជាព្រះអាទិត្យមានពពកខ្មៅបាំងឲ្យងងឹតមិនអាចភ្លឺបានស្រួលយ៉ាងណាមនុស្សដែលមានចិត្តមន្ទិលសៅមកក៏ទឹកមុខមិនស្រស់បោះពណ៌សម្បល់ក៏មិនថ្លាដែរណាទៅជាទឹកមុខក៏បែវក៏បើអញ្ចឹងទៅជួងកាលគេហៅពាក្យចាស់ថាមុខអត់ណោយទៀនមើលទៅពិបាកមើលអញ្ចឹងទៅគេថាវាអុបត្រប់ដោយមន្ទិលហើយដល់តែអ្នកប្រតិបត្តិធម៌មើលទៅអាត្មាឃើញនឹងលោកតាឃើញហ៎ដល់តែខំប្រឹងប្រតិបត្តិធម៌ទោះបីចាស់ក៏ដោយក៏នៅកម្លាំងមាំទាំឃើញអាចប្រព្រឹត្តបានងើបតាំងពីម៉ោង 3:30 នាទីភ្លឺងើបរួចទាំងអស់គ្នាអត់មានអ្នកណាមួយទម្រន់ទេរៀនអង្គុយប្រតិបត្តិខំប្រឹងជាយាមម៉ោង7ព្រឹកម៉ោង9កន្លះម៉ោង2ទល់ម៉ោង5ម៉ោង7យប់ទល់ម៉ោង9យប់ឃើញវិលរហូតឃើញចេះតែទៅហ៎ដោយសារដោយសារបន់នឹងឃើញហ៎ពណ៌សម្បល់មកលោកយាយស៊ីមកតា2ថ្ងៃចូលធေါ2ថ្ងៃឥឡូវសម្បល់ឡើងត្រង់ថ្លាអាត្មាច្រឡំថាគាត់ទៅលៀបលេណាតាគាត់ថាមើលទៅថ្លាណាថ្លាថ្លាសាច់ថ្លាឈាមមកពីថ្លាចិត្តកំណត់មកកំណត់នឹងវាជាបន់អាហ្នឹងហើយគេថាអង្គុយសន្សំបន់ណាអង្គុយដុសខាត់ចិត្តនឹងឲ្យវាជ្រះដុសខាត់មន្ទិលណាលោកយាយលោកតាតកាណាមិនដុសខាត់ចិត្តមិនដុសខាត់មន្ទិលទេនៅតែសន្សំទោសអកុសលក្នុងចិត្តទេអត់អត់ថ្លាបានទេណាសម្បល់កាយសម្បល់ចិត្តហ្នឹងអត់ថ្លាបានទេអញ្ចឹងអ្នកប្រតិបត្តិធម៌ណាមិនងាយធ្លាក់ចុះនៅពណ៌សម្បល់មិនងាយធ្លាក់ចុះនៅទឹកមុខទេណាស្រស់ស្រាយថ្លាល្អហើយតកាណាមានមន្ទិលកើតឡើងហើយអត់ស្រស់ស្រាយទេព្រោះអីអារម្មណ៍វាស្មុគស្មាញធុញថប់កើតទុកក្តៅកាហាយចង្កាក្តៅដោយទុកអន្ទះអន្ទែងធ្វើឲ្យមុខឡើងខ្មៅណាអ្នកខ្លះកើតអកុសលច្រើនពេកខំច្រើនពេកទៅជាឡើងឈាមស្ទះឈាមស្លាប់ប្រសឹងតែមានតដែរណាអ្នកខ្លះស្លាប់ដោយសាររឿងខំច្រើនពេកណាចាំបានថាយើងត្រូវពិចារណាណាតើអត់ធម៌ហ្នឹងមិនងាយទេអញ្ចឹងបានថាឲ្យត្រូវមានធម៌សម្រាប់យកមកគោរពប្រតិបត្តិសម្រាប់មកព្យាបាលហើយតើកាលណាដែលយើងមានតោសៈអញ្ចឹងបានថាមនុស្សមានតោសៈច្រើន
ខំច្រើនឆ្នាំឆ្នាក់ច្រើនមុខមិនសូវសុបាយរីករាយអីគេទេណាពណ៌សម្បល់មិនសូវថ្លាមុខមិនសូវរីកពួកអីពួកមានមន្ទិលអញ្ចឹងយើងជំរះមន្ទិលហ្នឹងកុំអង្គុយនឹងអង្គុយជំរះមន្ទិលហ្នឹងហើយអញ្ចឹងហើយវានាំឲ្យពណ៌សម្បល់ថ្លាល្អសម្បល់កាយក៏ថ្លាល្អសម្បល់ចិត្តក៏វាថ្លាល្អតែចិត្តក្នុងវាល្អវាមកល្អហើយមនុស្សយើងព្រះសម្មាសម្ពុទ្ធលោកពោលថាកាលណាដែលយើងថ្នាំងថ្នាក់ច្រើនខំច្រើនដោយមិនមានធម៌បដិខ្យច្រើនអន់ចិត្តច្រើនមនុស្សនឹងឆាប់ចាស់ឆាប់ចាស់ជាងវ័យអាយុខ្លីមុនអាយុណាមុនអស់អាយុខ្លីឆាប់ហ្នឹងអ្នកសម្បោដោយតោស័កភ្លើងតោស័កបណ្ឌិតរោលទៅជុំកាលធ្វើឲ្យកើតរោគណាធ្វើឲ្យកើតរោគព្រោះចិត្តហ្នឹងវាអត់ត្រជាក់វាក្តៅក្តៅចិត្តក្តៅកាយវាទៅយូរកើតរោគយូរយូរទៅជាអាយុខ្លីអញ្ចឹងបានថាយើងខំប្រឹងចម្រើនធម៌បន្សាត់បងនៅតោស័កណាសមាធិកំចាត់បងនៅលោកភៈសិលដែលយើងរសារដោយល្អហើយសិលគឺចេតនាការគោរពប្រតិបត្តិកំពុងដោះខាត់ហ្នឹងហើយអញ្ចឹងបានមកពណ៌សម្បល់បាននៅសេចក្តីសុខឃើញទេទោះបីមិនតាន់សុខច្រើនក៏ដោយឥឡូវនឹងមានសេចក្តីសុខតាមផ្លូវកាយខ្លះតាមផ្លូវចិត្តចិត្តនឹងលះកាត់គ្រឿងច្បូកច្បាល់ចេញអស់ច្រើនអ្នកខ្លះនេះទោះបីនៅខ្លះខ្លះក៏ដោយក៏យើងនៅតែលះបានច្រើនដែរអញ្ចឹងវាធ្វើឲ្យបាននៅកម្លាំងកាយកម្លាំងស្មារតីណាមានការស្ទុះស្ទាមកពេលគេនេះដឹងកំណត់ហើយកម្លាំងប្រលាំងមកមុនល្អបាយតែពីរពេលក៏នៅតែកម្លាំងណាកម្លាំងចង់ខ្លាំងបាយ3ពេលផងឃើញទេមកតំល្អនិយាយខ្លះប៉ែតជាងនិយាយខ្លះចិត្តជាងដែរប៉ុន្តែនៅតែកម្លាំងមកតំប្រព្រឹត្តទៅបានអញ្ចឹងបានថាបន់កុសលអញ្ចឹងឡើយនិយាយកើតនៅសុខៈកើតនៅកម្លាំងពលៈកើតនៅប្រាជ្ញាឥឡូវនឹងប្រាជ្ញាកាន់តែធ្លឺភ្លឺថ្លាម្ដងបន្តិចម្ដងបន្តិចហ្នឹងតើដំបូងឡើយមិនដឹងខ្យល់បែរមុខទៅណាមិនដឹងធွာបែរមុខទៅណាទេឥឡូវនេះដឹងខ្លះហើយណាដឹងធွာនឹងយ៉ាងម៉េចដឹងចម្រើនយ៉ាងម៉េចដឹងដាក់ចិត្តយ៉ាងម៉េចពីមុនដឹងចម្រើនយ៉ាងម៉េចទេបើគ្មានគ្រូប្រាប់ពយល់មិនដឹងថាតាមខ្យល់នឹងយ៉ាងម៉េចដាក់ចិត្តយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចគ្មានដឹងអីទេណាឥឡូវមានប្រាជ្ញាដឹងខ្លះហើយស្គាល់ផ្លូវខ្លះហើយអញ្ចឹងខំប្រឹងព្យាយាមប្រតិបត្តិឃើញទេអញ្ចឹងបានបន់ច្រើនណាស់ការអប់រំការប្រតិបត្តិនេះមិនមែនជារឿងមួយអត្ថប្រយោជន៍ទេកុំគិតថាអង្គុយដកតែខ្ចោលអត្ថប្រយោជន៍អត់ទេគឺបានបន់បានកុសលច្រើនណាស់អានិសង្ឃកើតឡើងនឹងមិននិយាយអានិសង្ឃផ្សេងផ្សេងផងនិយាយទៅរឿងអានិបន់4អានិសង្ឃ5ប៉ុណ្ណឹងទេប៉ុន្តែមិនមែនប៉ុណ្ណឹងទេអានិសង្ឃច្រើនជាងនឹងទៅទៀតក្នុងមួយភ្នែនមួយភ្នែននឹងបានបន់ច្រើនណាស់មិនមែនលេងផ្សេងទេលោកយាយណាអញ្ចឹងមិនថាខំប្រឹងព្យាយាមប្រតិបត្តិកុំខ្ជិលកុំច្អូសកុំតម្រន់ក្តៅក្តីត្រជាក់ក្តីសុខក្តីទុកក្តីចេះតែព្យាយាមទៅអញ្ចឹងបានការបដិបត្តិនឹងលោកចែកចេញជា4ណាទី1លោកផ្ដោតទៅលើអីការប្រតិបត្តិដោយមិនមានការអត់ធន់ហៅថាអខមាបដិបត្តិការប្រតិបត្តិខ្វះនៅការអត់ធន់
ើយមួយទៀតលោកផ្ដោតទៅលើអីទៅលើខមាការប្រតិបត្តិកើតឡើងអាស្រ័យការអត់ធន់អត់ធ្មត់មួយទៀតគឺតមាផ្ដោតទៅលើអីការទូលមានចិត្តទើបអាចប្រតិបត្តិកើតទី4លោកផ្ដោតទៅលើសមាការសមាទានប្រព្រឹត្តប្រតិបត្តិដើម្បីឲ្យស្ងប់រងាប់ចាកនៅអកុសលទាំងឡាយនេះការប្រតិបត្តិទាំង4នេះគឺយោគីវិចោគប3យកមកប្រតិបត្តិទី1គឺការប្រតិបត្តិតកាណាខ្វះការអត់ធន់មិនអាចសម្រេចនៅគុណធម៌បានទេអញ្ចឹងការអត់ធន់នឹងគឺសំខាន់ណាស់ព្រោះប្រែសម្ដែងឲ្យខន្តីធម៌គឺជាតបៈធម៌ដល់10ខន្តីជាអលង្ការខន្តីគឺជាគ្រឿងដាត់កម្លោចនៅកិលេសឯងមើលដល់លោកយាយអង្គុយមកចុកជើងចុកដៃបើលោកយាយមិនទ្រាំមិនខំប្រឹងប្រតិបត្តិទេវាបាញ់ផុតមិនឆ្លងផុតតែបាញ់ឆ្លងផុតរឿងចុកដៃចុកជើងនឹងបានវាឆ្លងអត់ផុតទេអញ្ចឹងសួរថាលោកយាយទាំងអស់ដែលប្រតិបត្តិនៅពធសួរថាលោកយាយណាដែលមិនខំប្រឹងតម្លំបានសម្រាប់ធម៌ដូចខ្ញុំកណាអាត្មាក្តីតម្លំបានប៉ណ្ណឹងសួរថាខំប្រឹងតិចណាស់គឺខំប្រឹងច្រើនណាស់មិនមែនសុខសុខគឺដឹងយល់ការធម៌បានទេខំប្រឹងទាំងយប់ខំប្រឹងទាំងថ្ងៃជាយាមសិក្សាជាយាមប្រតិបត្តិណាស់តម្លំកើតអញ្ចឹងខ្វះការអត់ធន់អត់បានទេអញ្ចឹងត្រូវមានការអត់ធន់គឺតេមាការអត់ធ្មត់អត់ធន់ចំពោះការប្រតិបត្តិទោះបីលោកយាយចម្រើនទៅចុកជើងក៏ដោយលោកយាយចម្រើនទៅខ្យល់នឹងវាច្រើនក៏ដោយត្រូវរៀនខំប្រឹងអត់ធ្មត់មិនមែនអត់ធ្មត់តាមដឹងចុកចាប់ឈឺតឹងណែននឹងទេបានន័យថាខំប្រឹងនោះដែលអាត្មាជំនាញពីខាងដើមគឺតាមដង្ហើមចេញនិងដង្ហើមចូលនៅក្នុងកាយរបស់យើងព្រោះយើងអត់មានតែគិតឯងក្រៅពីប៉ុណ្ណឹងទេគឺកម្មដ្ឋានដែលយើងត្រូវចម្រើនហ្នឹងមួយទៀតគឺផ្ដោតទៅលើអីទៅលើការទូលមានណាតមាបដិបទាបដិបទាព្រោះតែការចេះទូលមានចិត្តការទូលមានចិត្តគឺអាស្រ័យទៅលើអប់រំទៅដល់សមាធិដូចលោកយាយលោកតាកំពុងតែប្រព្រឹត្តហ្នឹងហើយចិត្តណាដែលវាវាចិត្តណាដែលវាមិនត្រង់ចិត្តណាកងេងកងង់គិតលិចគិតកើតដោយមិនតាំងជាសមាធិទេត្រូវទាញចិត្តនឹងមកវិញត្រូវទាញចិត្តនឹងមកវិញរលឹកដង្ហើមចេញចូលរលឹកកម្មដ្ឋានមកវិញកុំបដោយវាត្រូវរៀនទូលមានចិត្តរបូតទៅកាន់អារម្មណ៍ណាត្រូវរសារអារម្មណ៍នឹងត្រូវទាញវាមកវិញបើចិត្តរលត់ទៅកាន់លោភៈទោសៈមហៈត្រូវដឹងខ្លួនទាញវាមកវិញបើអង្គុយអង្គុយនឹងងោកទេត្រូវដឹងខ្លួនទូលមានចិត្តឡើងមកវិញងើបមកវិញកុំបដ ாய் ឲ្យលងលក់អាហ្នឹងហើយគឺត្រូវចេះទូលមានចិត្តខ្លួនឯងហើយទី4សមាបដិបទាគឺដល់ព្រមដោយការប្រតិបត្តិដើម្បីជាហេតុជាបច្ច័យដល់ភាពស្ងប់រងាប់ការស្ងប់លោកចាយចេញជា3ទី1ស្ងាត់កាយស្ងប់កាយស្ងប់ទី2ស្ងប់វាចាស្ងប់ទី3ស្ងប់ចិត្តឥឡូវកាយនេះយើងបានស្ងប់ហើយមួយគណៈមួយគណៈបានស្ងប់ហើយកាយខាងក្រៅมันប្រព្រឹត្តខុសក្នុងការសម្លាប់ក្នុងការលួចប្រព្រឹត្តខុសក្នុងការមិនជាដើមយើងលះបង់ហើយប
្លូវកាយប៉ុន្តែក្នុងនេះកាយខាងក្នុងនេះការប្រតិបត្តិដើម្បីកម្ចាត់បងនៅភ្លើងទុក្ខដែលកើតឡើងព្រោះទុក្ខវេទនាតាមផ្លូវកាយយើងនៅនៅឡើយឯងលោកយាយខ្លះកំពុងអង្គុយទៅកើតទុក្ខវេទនាតឹងណែនចុកចាប់អីចឹងទៅគេយេវាមិនតាន់ផុតទេអញ្ចឹងខំប្រឹងប្រតិបត្តិដើម្បីឲ្យកាយនឹងវាស្ងប់កាលណាប្រតិបត្តិតាមខ្យល់ដង្ហើមយូរយូរទៅភាពនៃចិត្តនឹងក៏វាចុះសុបទៅវាទៅផ្ដាច់បងនៅភាពចុកចាប់តឹងណែនហ្នឹងហើយបាននៅការស្ងាត់កាយស្ងប់កាយព្រោះស្ងាត់នៅវេទនាសញ្ញាស្ងាត់កាយហើយស្ងាត់វាចាអង្គុយឃើញស្ងាត់ឈឹងស្ងប់រងាប់គ្មានអាណាតជែកគ្នាមួយម៉ាត់ណាអង្គុយស្ដាប់គ្រូអង្គុយប្រតិបត្តិដោយស្ងប់ស្ងាត់រៀងរៀងខ្លួនណាសង្រួមអញ្ចឹងកាត់ឡើងអញ្ចឹងឃើញការអប់រំឲ្យស្ងប់រងាប់ហើយរសារវាចាហ្នឹងឲ្យបានល្អផងកុំចេះតែនិយាយប្រភ្លេចប្រភ្លោចណានៅក្នុងការសាបសូន្យគុណធម៌ធ្លាក់ចុះនៃសមាធិចិត្តហ្នឹងមានថាសារមតាក្នុងហ្នឹងការចូលចិត្តនិយាយច្រើនការចូលចិត្តតជែកច្រើនមាត់ច្រើនអត់ប្រយោជន៍គឺនាំឲ្យធ្លាក់នៅសមាធិចិត្តព្រោះវានាំឲ្យចិត្តអណ្ដែតដងនាំឲ្យចិត្តហ្នឹងរាយមាយនាំឲ្យចិត្តហ្នឹងវាស្ថិតនៅក្នុងអតិចចិត្តអញ្ចឹងត្រូវចេះគិតមុននិយាយត្រូវគិតមុននឹងប្រព្រឹត្តត្រូវគិតមុនធ្វើត្រូវគិតធ្វើឲ្យត្រូវគិតមិនមែនចេះតែនឹកឃើញអីថានឹងនិយាយអីតាមចិត្តនឹកឃើញទេណាលោកយាយលោកតាណាត្រូវរៀនកែទម្លាប់ហ្នឹងទៅឲ្យឃើញបានច្រើនណាឥឡូវហ្នឹងកែបានច្រើនអញ្ចឹងត្រូវរក្សាសម្ដីឲ្យបានល្អសង្រួមបានកើតនៅសម្ដីល្អហើយទៀតស្ងប់រងាប់នៅចិត្តឥឡូវចិត្តនឹងវាមិនទាន់ស្ងប់ទេស្ងប់បានមកណៈមកណៈខ្លះជាខនិកសមាធិទៅស្ងប់បានមួយផ្លែមួយផ្លែទៅខ្លះជាឧបចារសមាធិស្ងប់រៀងបាននឹងបន្តិចទៅខ្លះទៅក៏ស្ងប់ជាអបនាស្ងប់ជាប់នឹងថ្កល់มันងាករេអញ្ចឹងបានន័យថាវាកើតឡើងដោយការព្យាយាមប្រតិបត្តិទូលមានរបស់យើងទាំងអស់គ្នានឹងអត់មានការពីណាទេអញ្ចឹងសរុបមកវិញថាបើកាលណាយើងចង់ជាបាបចង់ជារោគអកុសលទេខំប្រឹងយកពធនឹងយកមកជាឆ្នាំដូចជាអសត់ខំប្រឹងប្រព្រឹត្តខំប្រឹងប្រតិបត្តិប្រៀបដូចជាអ្នកលេបឆ្នាំដើម្បីជាបាលជំងឺអញ្ចឹងអញ្ចឹងអាត្មាប្រៀបដូចជាគ្រូពេទ្យសម្រាប់ប្រាប់ឆ្នាំនេះចង្អល់ប្រាប់ផ្លូវអើលោកយាយលោកតាបានដឹងបានយល់យាយតាដឹងយល់ហើយខំប្រឹងប្រតិបត្តិខំប្រឹងប្រតិបត្តិយកធម៌ហ្នឹងយកមកប្រតិបត្តិមកយូរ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 ទៅវាមិនកើតវាមិនស្ងប់សន្សំរឿយរឿយទៅកងណានឹងបានស្ងប់អប់រំរឿយរឿយទៅកងណានឹងបានប្រះចាក់អកុសលឲ្យតែយើងអប់រំជាយាមយើងមើលលោកយាយមើលទឹកហ្នឹងវាហូរធ្លាក់ពីទីខ្ពស់ប្រមាណទីតំបន់ភ្នំយ៉ាងវាហូរពីទីខ្ពស់ទឹកមួយដំណក់មួយដំណក់អាចទម្លុះនៅផែនថ្មឲ្យខូបបានតែទឹកផងមកដំណក់យូរយូរទៅមកបន្តិចយូរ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 ទៅវាទៅជាធ្លុះថ្មបានយ៉ាងណាការខំប្រឹងរបស់លោកយាយនឹងការខំប្រឹងរឿយៗខំហើយខំទៀត
វាអាចចូលទៅកំតិចទៅញោមញីទៅកាត់ផ្ដាច់នៅកិលេសទៅអកុសលទាំងឡាយហ្នឹងឲ្យវាធ្លុះចេញអំពីសន្តានចិត្តឲ្យវាផុតអំពីសន្តានចិត្តបានឲ្យវាកន្លងទៅបានអញ្ចឹងព្យាយាមប្រតិបត្តិទៅព្យាយាមកាលណាដែលលោកយាយលោកតាព្យាយាមរឿយរឿយរសាចិត្តរឿយរឿយទៅវាបានធរឿយរឿយបានបន់រឿយរឿយហើយតើកាលណាយើងចង់ចិត្តគ្រប់ឥរិយាបថទាំង4ចិត្តហ្នឹងវាលែងមានច្រកចេញហើយហើយតើវាអត់ច្រកចេញហើយវេទនាវាមិននៅតម្កល់ជាសមាធិណាស់តែយើងដែរចេះបដោចិត្តប្រឡែងចិត្តហ៎បើយើងមិនបដោមិនប្រឡែងចិត្តចិត្តវាមិនទៅណាទេព្រោះចិត្តហ្នឹងមិនមែននៅសក្កែវណានៅកាយយើងហ្នឹងតើលោកយាយនៅក្នុងហត្ថយាវត្ថុគឺបេះដូងហ្នឹងហើយកន្លែងចិត្តជ្រោកកន្លែងបន្ទប់ជ្រោកហ៎អាត្មាប្រៀបធៀបឲ្យស្ដាប់ពីល្ងាចមិញអញ្ចឹងណាណាផ្ទះជាចម្រោកនៃកាយកាយជាចម្រោកនៃចិត្តមិនអញ្ចឹងយើងចូលទៅផ្ទះសម្រាប់ផ្ទះសម្រាប់តែទៅម៉េចឲ្យចិត្តនឹងវានៅស្ងៀមស្ងាត់ដូចជាកាយដែលនៅក្នុងផ្ទះស្ងៀមស្ងាត់ទៅទៅម៉េចចូលផ្ទះឲ្យមិនចាក់សោបិទកលឹះបិទប្រអួតនៅតែមនុស្សក្នុងផ្ទះហ្នឹងមិនអញ្ចឹងទៅនៅយ៉ាងណាកាយជាចម្រោកនៃចិត្តជាផ្ទះនៃចិត្តបើលោកយាយចង់ចាប់ចិត្តបានលោកយាយត្រូវធ្វើម៉េចលោកយាយត្រូវបတ်ភ្នែកបတ်តិចបတ်ច្មោះបတ်ដាតបတ်កាយទុកតែចិត្តមួយនៅក្នុងហ្នឹងបတ်ហ្នឹងបတ်ដើម្បីអីបတ်ផ្ដាច់អារម្មណ៍គឺរូបារម្មណ៍សត្វទារម្មណ៍កន្ធារម្មណ៍រសារម្មណ៍ផតពីរម្មណ៍នោះផ្ដាច់អារម្មណ៍គឺការឃើញរូបឬសំឡេងធំក្លិនប៉ះរសណាសម្ផស្សគឺការផ្អល់ត្រូវរឹងក្តៅលហើយជាដើមអាចិត្តដែលវាចេះតែស្ទុះទៅទំពាស៊ីណាអារម្មណ៍ចេះតែរាយមាយអារម្មណ៍ជាអត្ថារម្មណ៍អនិច្ចារម្មណ៍សបាយខ្លះកើតទុក្ខខ្លះថ្នាំងថ្នាក់ខ្លះគិតតែពីការទុក្ខគិតតែពីសោយការកាយនេះតែផ្ដាច់អារម្មណ៍ទាំងអស់ហ្នឹងចេញផ្ដាច់ការសោយអារម្មណ៍គេថាផ្ដាច់ចរន្តចរន្តនៃចិត្តកុំឲ្យវាទៅគិតទៅឲ្យត្រេះរិះពិចារណារឿងអកុសលហ្នឹងឃើញទេវាទៅកាត់ផ្ដាច់អញ្ចឹងយើងបាត់ទ្វារ5ហ្នឹងទៅទុកតែមโนទ្វារមួយរាវរោគនៅកម្មដ្ឋានចោតដង្ហើមចេញចូលនេះរាវរោគកម្មដ្ឋានចោតដង្ហើមចេញចូលតែមួយទៅបរិហុញចិត្តឲ្យឡើងនឹងចោះតាមចោតដង្ហើមចេញចូលតម្កល់ចិត្តនៅនឹងទ្រូងនឹងពោះហ្នឹងទៅព្រោះជាជាតិបន្ទុកនៃបេះដូងហើយឲ្យចិត្តហ្នឹងវាចូលបន្ទុកវាវិញទៅណាដូចយើងនៅផ្ទះចូលដេកចូលបន្ទុកដេកអញ្ចឹងណាយ៉ាងណាចិត្តរបស់យើងមានបេះដូងជាបន្ទប់អញ្ចឹងប្រហែលចិត្តនឹងដោយការអប់រំសមាធិនឹងឲ្យវាទៅក្នុងបន្ទប់របស់វាវិញបន្ទប់ចិត្តនឹងគឺបេះដូងហ្នឹងឯងអញ្ចឹងយើងត្រូវចេះអប់រំទៅចេះទូមានអញ្ចឹងទើបរសាចិត្តយើងបានហើយតើកាលណាលោកយាយបើកទ្វារទាំងអស់ទេអូស្រាយហើយអត់កើតទេនឹងគ្រប់គ្រងចិត្តតែមិនបានទូមានចិត្តតែមិនឲ្យស្ងប់កើតទេព្រោះអីពរវិរិយមីពេកតិចទៅស្ទុះទៅកាន់រូបតិចទៅស្ទុះទៅកាន់សំឡេងតិចទៅស្ទុះទៅនេះស្ទុះទៅនោះចិត្តមិននឹងមកកន្លែងយូរយូរក្តៅក្រហល់ក្រហាយមួម៉ៅកើតឡើងក្នុងចិត្តទៀតអញ្ចឹងហើយបានថាការដែលលោកយាយលោកតាកំពុងអង្គុយនឹងត្រូវមានស្មារតីត្រូវអប់រំទូលមានខ្លួនឯងខំប្រឹងតាមដានកម្មដ្ឋានខ្លួនឯងគួយប្រតិបត្តិរៀងខ្លួនមានតែណាជ
ជួយអ្នកណាមានអ្នកណាប្រតិបត្តិឲ្យអ្នកណាអត់ទេមិនអញ្ចឹងនិយាយឃើញអត្តាហេអត្តនោនាថោសតហើយខ្លួនទីពឹងខ្លួនហើយឃើញអង្គុយធွာជុំគ្នាក៏ដោយប៉ុន្តែធွာកាត់ផ្សេងគ្នាបានធွာផ្សេងគ្នាអត់ដូចគ្នាទេមានដូចគ្នាណាអង្គុយចាំបានធွာតែមួយនោះប៉ុន្តែកាត់ផ្សេងគ្នាបានបន់បានអានិសង្ខផ្សេងគ្នាឃើញទេតែចាំបាច់ស្លាប់ទៅកើតជាតិផ្សេងគ្នាអីតែតបច្ចុប្បន្នហ្នឹងវាផ្សេងគ្នារួចទៅហើយអញ្ចឹងត្រូវពិចារណាទៅកុំជាប់ពេករឿងកូនចៅញាតិផលសណ្ដានកិច្ចការទាំងអស់នោះទៅរៀនលះទៅទៅរៀនលះចោលគ្មានអីត្រូវគិតទេអ្វីដែលត្រូវគិតគឺអញ10ថ្ងៃហ្នឹងធ្វើម៉េចចម្រើនធោះឲ្យកើតធោះអ្វីមិនតាន់បានខំប្រឹងធ្វើឲ្យបានទៅនឹងត្រូវគិតអញ្ចឹងវិញបើមិនទាន់កើតសិលខំប្រឹងសង្រួមឲ្យកើតសិលទៅបើមិនទាន់មានសមាធិខំប្រឹងចម្រើនទៅបើមិនទាន់មានវិបស្សនាខំប្រឹងប្រតិបត្តិទៅអាហ្នឹងបានឈ្មោះថាដើរត្រង់ផ្លូវណាអាត្មាក្រែងតែខ្លាចដើរខុសផ្លូវពេលដែលមានវិបស្សនាបាត់វិបស្សនាពេលដែលមានសមាធិអស់សមាធិចិត្តលែងស្ងប់ធ្លាប់តែមានសិលបាត់សិលឈប់កាន់សិលរសាសិលមិនជាប់អាត្មាខ្លាចតែអញ្ចឹងខ្លាចតែដើរប្រជ្រះផ្លូវវិញហើយតែយើងមិនបានគិតប្រកាសជាចូលផ្លូវហ្នឹងណាប្រកាសជាចូលផ្លូវហ្នឹងរហូតយូរយូរកើតសេចក្តីប្រមាទអឺមិនចាំបាច់បួសទៅអីទេវាគ្មានប្រយោជន៍ទេវាសំខាន់លើចិត្តយើងនេះនិយាយទៅឯណាស្គយទៅវិញទៅឲ្យតែចិត្តយើងស្មោះឲ្យតែចិត្តយើងនឹងបរិសុទ្ធទោះបីយើងកោសក់យើងមិនបួសស្លៀកពណ៌អមចត់ក៏ដោយក៏យើងឈ្មោះថាយើងគ្រាន់បាទណែយល់ខុសផ្លូវបាទណែយល់ខុសផ្លូវអត់ដឹងបញ្ញត្តិនឹងយ៉ាងម៉េចញាក់ដែលត្រូវកោសក់បួសនឹងយ៉ាងម៉េចគេបានបន់បានអានិសង្ខយ៉ាងម៉េចវាទៅជាឃើញផ្ទុយមកវិញគឺអត់បានប្រយោជន៍អីជាជាងការដែលនៅມັນប្រព្រឹត្តប្រតិបត្តិវាទៅមានប្រយោជន៍ទៅវិញណាអាត្មាជួបញយហើយជួបច្រើនហើយឆ្លប់ពង្រៀនមកច្រើនឆ្នាំហើយបើគិតពីការពង្រៀនវាមិនមែនតែពង្រៀនលោកយាយលោកតាឥឡូវទេណាជាង10ឆ្នាំហើយគាត់មកធ្វើគ្រូវិបស្សនាហ្នឹងនោះមិនមែនជួបសិស្សតិចទេឡើង1000ឡើង10000សិស្សហើយមិនមែនតែជួបឥឡូវទេហើយចឹងបានថាជួបឃើញច្រើនឃើញលោកយាយខ្លះលោកតាខ្លះហ្នឹងគឺនៅពេលណាដែរសិក្សាប្រតិបត្តិมันបានប្រយ័ត្នចិត្តក៏ធ្លាក់ទៅហោផ្លូវមច្ឆារតិរៀនយូរយូរអស់ធរៀនណាដំបងឡើយអ្នកខ្លះគេរៀនពីនៅផ្ទះមកនៅវត្តអ្នកខ្លះរៀនពីនៅវត្តនៅផ្ទះវិញប្រជាគ្នាហើយសួរថាម៉េចมันទៅវត្តរៀនសិលมันទៅវត្តរៀនធម៌ម៉េចលេងឃើញទៅសំសិលលេងឃើញទៅប្រតិបត្តិធម៌ហ្នឹងដឹងទៅធ្វើអីបានប្រយោជន៍អីណែណែតាំងណាអត់ឃើញប្រយោជន៍ក៏ទៅជាឃើញគ្រឿងជាប់ចំពាក់នៅផ្ទះរវល់ការងារជាមួយកូនចៅឃើញប្រយោជន៍នឹងទៅវិញណាប្រជាគ្នាព្រះលោកថាអរិញអរញ្ញកតោវារុក្ខមូលកតោវាសញ្ញាគារកតោវាណាទៅមករកទីស្ងាត់ខំប្រឹងប្រតិបត្តិធម៌អភិរមមិនទុំកម្មដ្ឋានដើម្បីលះបង់នៅអកុសលធម៌ទាំងឡាយផងលះកាត់បាបទាំងឡាយផងកាមទាំងឡាយផងជាអ្នកញាញ់ចិត្តបញ្ជូនចិត្តចូលទៅកាន់សល់ផងទៅកាន់សមាធិផងវិបស្សនាផងហើយឯងនេះវាទៅជាឃើញអត់ប្រយោជន៍ទៅវិញឃើញអត់ប្រយោជន៍ទៅវិញ
អាហ្នឹងវាទៅប្រជាគ្នាវាទៅឃើញមិនដឹងទៅវត្តទៅអីមិនដឹងទៅសំសិលទៅអីចាញ់នៅផ្ទះផងនៅផ្ទះគ្រាន់បាជាងណែខុសទាំងស្រុងតែហ្មងមិនខុសលេងលេងគឺខុសធ្ងន់ហ្មងនិយាយលោកតានឹងគឺបញ្ចូលសុបហើយនៅក្នុងមច្ឆាតតិណែមច្ឆាតតិកំណត់យល់ឃើញខុសហើយប្រកាន់ឡើងថាត្រូវអញ្ចឹងហើយបានអ្នកខ្លះថាអើយមិនចាំកោសក់កាន់សិលអីទេព្រោះអ្នកកោសក់កាន់សិលហ្នឹងកោសក់អស់តែចៃគ្មានគ្រាន់បើអីប្រមាណទេចាញ់អញនៅផ្ទះផងអូបើអញ្ចឹងព្រះចាំបាច់ទៅបួសចាំបាច់ខំប្រឹងសំដែងធម៌យើងលះបង់ទៅអីនៅតែផ្ទះគប់ទៅគ្នាព្រះអង្គនៅនគរបណ្ណាណីមានអគ្គមហេសីមានព្រះរាជបុត្រមានព្រះរាជបិតាព្រះរាជមាតាមានទ្រព្យសម្បត្តិហូរហៀជាស្ដេចផងចុះចាំបាច់លះពីវាំងទៅបួសរត់ធေါ်កោសក់ទៅអីនៅតែផ្ទះទៅមិនគាត់បានមែនទេលោកយាយມັນចឹងចាំបាច់ទៅរត់ធေါ်ទៅអីព្រះនោះហើយចាំបាច់សំដែងឲ្យប្រកាសណាព្រះអង្គនេះចាំបាច់មកកោសក់បួសជាសាមណេរបួសជាភិក្ខុឲ្យលោកយាយលោកតាកោសក់កាន់សិលទៅអីនៅតែផ្ទះគប់តែគ្នាចិត្តស្មោះទៅរួចខ្លួនបាត់ហើយប៉ុន្តែមិនចឹងឯណាព្រះមិនសំដែងចឹងឯណាហើយចុះធរហ្នឹងបានពីណាមកធរនៅផ្ទះបាក់គ្រាន់បាយជាងធរនៅវត្តអាហ្នឹងធរយើងអ្នកថាខ្លួនយើងតើមិនមែនធរព្រះឯណាណាអត់មានធរព្រះថាអញ្ចឹងទេធរព្រះថាកិរិយាវាសធរនេះគឺធរអ្នកជាប់ចំពាក់សម្បោណាស់ហើយបើយើងគិតទៅទៅផ្ទះស្រួលជាងនៅវត្តអញ្ចឹងបានន័យថាយើងហ្នឹងចេះជាងព្រះបាត់ហើយអញ្ចឹងយើងបានន័យថាយើងផ្ទុយពីព្រះបាត់បាទអញ្ចឹងបានវិន័យនេះលោកចាយចេញជា២វិន័យអនាគារយៈវិន័យនិងអគារយៈវិន័យអនាគារយៈវិន័យបានសម្រាប់តអ្នកបួសទេបានតែភិក្ខុសាមណេរទេព្រោះអីព្រោះអ្នកលះបង់គ្រឿងកង្វល់គ្រឿងពលិពោតលះបង់ផ្ទះសម្បែងលះបង់ប្រពន្ធកូនលះបង់ទ្រព្យសម្បត្តិមកបួសដើម្បីប្រព្រឹត្តប្រតិបត្តិធ្វើខ្លួនឲ្យល្អឲ្យវិសេសវិសាលដើម្បីឲ្យឆាប់អស់នៅអាសវៈកិលេសឲ្យបានឆាប់ផុតទុក្ខណែអ្នកលះបងខ្លាំងជាងគេហ្នឹងគឺអ្នកបួសជាភិក្ខុជាសាមណេរហ្នឹងហើយបានលោកឲ្យឈ្មោះថាជាអ្នកត្រត្រង់នៅអនាគារយៈវិន័យព្រោះជាអ្នកគ្មានផ្ទះគ្រប់គ្រងជាអ្នកគ្មានប្រពន្ធគ្មានកូនគ្មានប្តីគ្មានស្រីអីទេទោះបីពីមុនធ្លាប់មានប្តីធ្លាប់មានប្រពន្ធក៏ដោយបួសហើយគឺតែខ្លួនមួយកូនប្រាំហ្នឹងហើយណាហ្នឹងអញ្ចឹងធ្លាប់មានកូនពីមុនក៏ដោយមកបួសហើយគឺលែងគិតហើយអានឹងចាំហើយដល់មួយទៀតអគារយៈវិន័យវិន័យអ្នកជាប់ជាពាក់ច្រើនពេកមកមួមកោទេព្រះលោកថាបើជាប់កលេសច្រើនអញ្ចឹងនៅផ្ទះក៏នៅទៅអ្នកនៅផ្ទះហ្នឹងកលេសច្រើនប៉ុន្តែកុំប្រមាថខំប្រឹងធ្វើសិលខំប្រឹងរសាបុណ្យកុសលផងទៅឃើញទេនឹងព្រះសំដែងអញ្ចឹងហើយយើងមើលទៅពេលណាព្រះថាឲ្យនៅផ្ទះមិនលះបង់ចិញ្ចាក់ຕົກຕົກទៅបួសណាសិតទៅឲ្យលះបង់ទាំងអស់តាហើយដល់យើងវាទៅប្រជាទៅវិញណាអាហ្នឹងបានតែកលេសហ្នឹងវាគ្របសង្កត់ចិត្តហ្នឹងសុខមច្ឆាតថៈហ្នឹងវាចូលហើយសម្លឹងឃើញផ្កាថាលិមួកសម្លឹងឃើញលិមួកថាផ្កាសម្លឹងឃើញទេវតាថាប្រែតអាហ្នឹងរឿងហ្នឹងវាទៅអញ្ចឹងហើយមែនទេលោកយាយលោកតាពិចារណាណាប្រយ័ត្នប្រយ័ត្នដើរចូលផ្លូវហ្នឹងឃើញកុសលធម៌ឃើញសំសិលអត្តប្រយោជន៍ឃើញប្រតិបត្តិធម៌អត្តបានការឃើញការប្រព្រឹត្តបាបកម្មពាវរៈទៅជាបានបន់នេះវាបញ្ជាក់គ្នាមកវិញអាហ្នឹងវាស្មើអំពីថាឃើញផ្កាថាលិមួកឃើញលិមួកថាផ្កា
ឃើញប្រែថាទេវតាអាហ្នឹងអញ្ចឹងឃើញទេវតាថាប្រែទៅរឿងហ្នឹងវាទៅអញ្ចឹងហើយវាត្រឡប់ថាត្រឡប់ទៀតមកវិញណាលោកយាយលោកតាប្រយ័ត្នមែនទេត្រង់ហ្នឹងប្រតិបត្តិធម៌យូរអាស្មាធ្លាប់ធ្លាប់ជួបច្រើនកូនសិស្សកូនសិស្សមួយចំនួនហ្នឹងនៅតាមកន្លែងគេខ្លះហើយមានកូនសិស្សណាខ្លួនឯងមួយចំនួនខ្លះដែលយល់ខុសហ្នឹងទៅអញ្ចឹង100មាន2 3អញ្ចឹងមិនមែនទៅទាំងអស់ទេជុងកាល10នាក់ទៅ2នាក់អីចឹងទៅអើអាហ្នឹងធ្វើម៉េចទេធម្មតាទេលោកយាយណាយើងដាំដំណាំអីក៏ដោយវាមិនប្រកាសថារស់ទាំងអស់ទេសំបីតែយើងបាចស្រូវក៏ដោយព្រោះស្រូវក៏ដោយវាមិនប្រកាសថាមកប៉ៅមកកជើហ្នឹងដោះទាំងគ្រប់គ្រាប់តែយើងបាចហ្នឹងទេវាតែតែសួយឲ្យលួយខ្លាំងចឹងហើយអាហ្នឹងរឿងធ្វើម៉េចទេកម្មផលມັນចឹងគ្រូមាននីតិបុយលប្រាប់ឲ្យប្រសិទ្ធតាមស្ដាប់ដឹងធ្វើម៉េចអាហ្នឹងវាមានតែតាមយថាកម្មអ្នកណាសាងកម្មណាទទួលកម្មហ្នឹងទៅមិនខុសទោះពីគ្រូទេគឺខ្លួនយើងធ្វើកម្មធ្វើអាក្រក់ខ្លួនយើងតើມັນចឹងឯទីតោមកពីលោកគ្រូបង្គំតែលោកគ្រូខ្ញុំមិនអញ្ចឹងលោកគ្រូបង្រៀនយើងប្រាប់យើងណែនាំយើងតែរហូតតែបើយើងមិនស្ដាប់យូរយូរយើងទៅជាចេះជាងគ្រូយើងទៅប្រកាន់មានអ្នកយើងទៅបកាត់នៅទឹកថេខ្លួនយើងបើទៅជាយល់រៀនអត់បានការប្រតិបត្តិធម៌អត់ប្រយោជន៍មានគ្រូបង្រៀនយើងឲ្យធ្វើអញ្ចឹងឯណាយើងខ្លួនយើងតាមិនអញ្ចឹងហើយយើងអត់ស្គាល់កំហុសយើងបន្តគ្រូទៀតហើយគ្រូមានអថាអីរឿងសិស្សថាមិនជាអថាហ្នឹងព្រោះសិស្សហ្នឹងពេលខ្លះមិនយល់គ្រូមិនដឹងធ្វើម៉េចឲ្យយល់ហើយអាស្មាអត់សូវបខំទេរឿងការយល់នេះបើលោកយាយលោកតាយល់ការតាមអវាទគ្រូតាមកិច្ចប្រតិបត្តិគ្រូប្រាប់ក៏យល់ទៅបើលោកយាយមិនយល់មិនដឹងធ្វើម៉េចទេរឿងកម្មផលលោកយាយអាស្មាគ្រាន់តែជួយប្រាប់ក៏យល់ទេលោកយាយតាមក៏តាមលោកយាយមិនតាមអានឹងវាជារឿងបាបរបស់លោកយាយរឿងតែប៉ុណ្ណឹងມັນអញ្ចឹងវាមិនថាបន់ហើយបាបបាបអីបន់តែគិតសន្សំចិត្តបន់កើតបន់គិតសន្សំចិត្តបាបកើតបាបទៅអានឹងមិនធ្វើម៉េចតែអាស្មាបានបញ្ជាក់ពីយកមិញមកសាឲ្យតើព្រះសម្ដែងច្បាស់ណាកល្យាណការីកល្យាណังបាបការីចបាបកម្មសទ្ធិអសទ្ធិបច្ចតាំងញាញោអញ្ញវិសោធយេណាកល្យាណការីកល្យាណังធ្វើបាបខ្លួនឯងបានបាបខ្លួនឯងណាកល្យាណការីកល្យាណังបាបការីចបាបកម្មនេះធ្វើបាបខ្លួនឯងបានបាបខ្លួនឯងធ្វើល្អខ្លួនឯងបានល្អខ្លួនឯងណាសត្វទីអសត្វទីបច្ចតាំងញញអញ្ញវិសោតាយេបរិសុទ្ធមិនបរិសុទ្ធគឺខ្លួនឯងហ្នឹងហើយជាអ្នកឲ្យបរិសុទ្ធមិនបរិសុទ្ធខ្លួនឯងគ្មានជនណាឲ្យសុខឲ្យទុកយើងទេសំបីតព្រះជាកំពូលលើមនុស្សទេវតាព្រះមិនដែលតនីថាព្រះអង្គតនីបាបឲ្យអ្នកណាមួយទេព្រះអង្គលោកប្រកាសខ្លួនលោកគ្រាន់តែជានាយសារថីជាអ្នកប្រាប់បង្ហាញផ្លូវដល់បរិសុទ្ធទេត្រង់ដើរទៅដើរទៅរឿងរបស់ខ្លួនឯងទេមិនមែនព្រះជាម្ចាស់ព្រះអង្គលោកជាអ្នកឲ្យសុខឲ្យទុកបរិស័ទទេអត់ទេព្រះអង្គគ្រាន់តែជាអ្នកឲ្យដំបូលមានឲ្យយើងចេះយល់ចេះដឹងមានប្រាជ្ញាខំប្រឹងប្រតិបត្តិខ្លួនយើងទីពឹងខ្លួនយើងយល់ផ្លូវត្រូវខ្លួនយើងដើរចេះយល់ផ្លូវត្រូវខ្លួនយើងនឹងព្រះអង្គលោកគ្រាន់តែជាអ្នកចងល់បង្ហាញប្រាប់ផ្លូវអោះផ្លូវនេះខុសកុំទៅអោះអាផ្លូវនេះត្រូវអាដាទៅត្រង់ត្រូវបានសុខបានចម្រើនផុតសេចក្តីវិនិច្ឆ័យព្រះគាត់ប្រាប់អញ្ចឹងដែរហើយដល់យើងមិនទៅមិនទៅរឿងរបស់យើងឯតាយ៉ាងណាគ្រូក៏ចង់ដែរដូចគ្នាអញ្ចឹងអ្នកអាត្មាអញ្ចឹងបើបយលកោកកោកឲ្យលោកយាយខំប្រឹងរសាសិលខំប្រឹងប្រតិបត្តិសមាធិបើលោកយាយមិនខំអត់មុនលោកយាយតាមិនអត់បន់អ្នកអាត្មាមិនអញ្ចឹង
បើលោកយាយសខំស្ដាប់ខំប្រព្រឹត្តប្រតិបត្តិតាមបានបន់បានកសលលោកយាយទៅឃើញទេហើយបើលោកយាយខ្ជិលតែខ្ជិលអត់ទៅគ្រូថាគ្រូស្ដីបានក៏បានទៅស្ដីថាបានអាហ្នឹងຕົកម្ដុំអញ្ចឹងទៅមិនដឹងធ្វើម៉េចមែនមនុស្សឯណាទៅវាយដំច្រំធាក់អីមកចំណាស់ចាស់ចាស់ប៉ុណ្ណេះហើយហើយយើងសិតតែរៀនធោះស្បែងរោគសក់រោចម្រើនរួចចាក់ຕົកឲ្យទៅធ្វើតនកម្មដាក់កុកដាក់ច្បាស់អីអញ្ចឹងវាជារឿងសធារបស់យើងដែរយើងពេញចិត្តធ្វើក៏ធ្វើទៅមិនអញ្ចឹងណានិយាយណាណាទាំងអស់គ្នាហ្នឹងអាត្មាជាអង្គុយពយលទេសនាប្រាប់ឲ្យហោនិយាយខំប្រឹងប្រតិបត្តិទៅបានបន់បានកុសលច្រើនខំប្រឹងអប់រំចិត្តខំប្រឹងសង្រួមនិយាយខំប្រឹងធ្វើតាមទៅក៏កើតទៅហើយបើនិយាយមិនខំប្រឹងនិយាយថាអញខ្ជិលអញធ្វើតែប៉ុណ្ណេះអញធ្វើតែប៉ុណ្ណោះអញខ្ជិលធ្វើច្រើនពេកហត់អូចុកចាប់ខ្ជិលអាហ្នឹងរឿងបើនិយាយខ្ជិលទៅអត់បន់ទៅគេទៅលាន់យើងនៅតែយើងអញ្ចឹងទៅវាមានតែប៉ុណ្ណឹងមានអីមិនអញ្ចឹងនេះហូបបាយអញ្ចឹងអ្នកណាឃ្លានបាយហូបទៅឆ្អែតទៅអ្នកណាមហូបហើយទៅហើយកុំថោហើយហើយហើយឃ្លានណាហើយចាំមិនមិនហូបណែដល់តែហូបបានវិបត្តិការស្រេកឃ្លានស្រេកទឹកដល់តែហូបទឹកបានវិបត្តិស្រេកហូបបាយដល់តែយើងហូបបានវិបត្តិឃ្លានបាត់ហើយហត់មិនអញ្ចឹងយ៉ាងណាយើងចាំផុតទុកដល់តែខំប្រព្រឹត្តធម៌ទៅផុតចាក់ទុកបើមិនខំប្រព្រឹត្តធម៌ធ្វើមិនផុតចាក់ទុកកើតមែនទេតែពិចារណាមកដូចយើងឈឺអញ្ចឹងបើយើងឈឺមិនខំប្រឹងទៅរកថ្នាំមិនខំប្រឹងទៅរកពេទ្យធ្វើមិនបានជាជំងឺបានស្រួលមិនអញ្ចឹងអោជាជំងឺតែព្យាបាលទៅគ្រូពេទ្យបណិតទៅដាក់ថ្នាំនេះទៅចាក់ថ្នាំទៅដាក់សេរ៉ូមទៅឬជំងឺធ្ងន់ទៅវះកាត់ទៅអោហើយជួងកាលទៀតពេទ្យគេប្រាប់ទៀតណាត្រូវតមចំណៃណាណែអាជំងឺហ្នឹងមកទៅប៉ះចំណៃនេះចំណៃនោះចឹងទៅត្រូវតមផងបានជាបើគ្រាន់តែថឹកថ្នាំឲ្យមិនតមទៀតអត់ជាទេជំងឺហ្នឹងអាចលប់លើដើមណែពេទ្យឃើញទេនិយាយសត្វតែដឹងហើយរឿងទាំងអស់ហ្នឹងយ៉ាងណាធ្វើធွာក៏ចឹងដែរធွာហ្នឹងក៏ធွာហ្នឹងជាអស្ចិតជាថ្នាំសម្រាប់ជាបារោគគឺសេចក្តីទុកទោសរបស់យើងហ្នឹងហើយគ្រូគ្រាន់តែគ្រូពេទ្យប្រាប់ណែទៅណែយកថ្នាំនឹងយកតលេបអត់តែអាត្មាប្រាប់ណែនិយាយណែទៅប្រតិបត្តិអញ្ចេះត្រូវធ្វើអញ្ចោះត្រូវសង្រួមមិនមែនតែនខំប្រឹងតម្កល់ចិត្តតាមដានកម្មដ្ឋានកុំតែចែកកុំលោឡាអាហ្នឹងឯងស្អារឿងតំណមកុំតែចែកកុំលោឡាកុំប្រភ្លេចប្រភ្លូចកុំបេងបូចណែកុំអេចអូចអីត្រូវសង្រួមកុំចេះតែពីនិយាយប្រភ្លេចប្រភ្លូចខុសបែបខុសបាត់អាហ្នឹងស្អារឿងតំណមតមកដែរអីបើបានប្រាប់ធွာឲ្យប្រតិបត្តិឲ្យយើងមិនតមតាមគ្រូប្រាប់ទេអត់ជាទេយើងផឹកថ្នាំមិនតមអញ្ចឹងអត់ជាទេពេលខ្លះទៅកើតទុកទោសកើតរោគមកលប់ទៅវិញលប់ទៅតេលែងមានសទ្ធាជឿបន់ជឿបាបយូរយូរឈប់កម្មសិលយូរយូរឈប់ធ្វើធွာអាហ្នឹងចូលលប់លប់ទៅតេអាហ្នឹងដូចអ្នកជាបាលជំងឺឲ្យមិនតមវាទៅឈួតវិញលោកយាយណាណាវាទៅឈួតវិញវាលប់មកផឹកថ្នាំឲ្យអត់តមទៅវាត្រូវឲ្យជំងឺហ្នឹងវាត្រូវអាតំណគ្រូប្រាប់ថាឲ្យតំតំចេតបាណាដែលយើងអញ្ចឹងអោប្រមាថាជំងឺនឹងត្រូវតំអីត្រូវតំសំឡោតាពាំងហើយយើងអត់តំទៅឃ្លានតាមចំណង់ចង់របស់យើងវាមិនមែនឈឺគ្រូពេទ្យអីមិនមែនជួបវិបត្តិគ្រូពេទ្យអីយើងតើវាទៅជាលប់ខ្លួនយើងព្យាបាលមិនឡើងគឺខ្លួនយើងទាំងតាមមិនអញ្ចឹង
ពេទ្យគេអស់សមត្ថភាពហើយព្រោះវាលប់ហើយវាវិលមកវិញហើយហើយជំងឺបើជាបានតាមសមួលតមបានឆាប់ជាណាជំងឺតែតមបានឆាប់ជាណាលោកយាយណាហើយតែការណាព្យាបាលឲ្យមិនតមព្រោះពេទ្យណាក៏ព្យាបាលមិនជាដែរពេលខ្លះទៅទៀតទៅអ្នកដែលលប់ទៅវិញពិបាកព្យាបាលអ្នកឈឺធម្មតាផងណាយ៉ាងណាយើងប្រតិបត្តិធម៌ដូចគ្នាអញ្ចឹងគ្រូនឹងឲ្យអង្គុយប្រាប់យើងណែនាំព្រឹកល្ងាចព្រឹកល្ងាចនេះត្រូវតមហ่ะត្រូវសង្រួមហ่ะកាយផងសង្រួមវាចាផងសង្រួមចិត្តផងហ่ะហើយតែលោកយេណាមិនតមតំណមតាមគ្រូប្រាប់ទេអាហ្នឹងលប់សតេហ่ะទៅកើតទុកទុកទៅកើតអកុសលមកវិញហ่ะហ្នឹងវាប្រជាមកវិញហ่ะអញ្ចឹងបានថានេះត្រូវប្រយ័ត្នតែមែនទេហើយអញ្ចឹងបានលោកយេលោកតាខ្លះរៀនមកវត្តយូរយូរមកមណ្ឌលយូរយូរធ្វើធោះឈប់ធ្វើធោះឈប់សំសិលសួរតាមបែបអញ្ចឹងនឹងទៅបានប្រយោជន៍អីផងបានតែតោសនេះវាទៅឃើញតោសបានតែថាយើងនឹងហើយគឺវាកើតរោគហើយយើងនឹងរោគកើតចូលរោគធំហើយព្យាបាលអត់កើតទេរោគហ្នឹងអាហ្នឹងអញ្ចឹងហ្នឹងខុសហើយយល់ខុសបានន័យថាយើងរៀនអត់ចេះធម៌ទេយើងចេះរឿងអត់ធម៌ហ្នឹងហ្មងគេ30 40នាក់មិនក៏គេរៀនកើតចុះឯងម្នាក់ពីរនាក់មិនក៏ក៏កើតកើតតែម្នាក់ឯងហើយតាំងអត់ឃើញទោសកំហុសខ្លួនឯងទេតាំងបន្ទោសហ่ะអើយកុំតែលងាយនេះកុំតែលងាយនោះទេកុំឲ្យខ្ញុំមិនអញ្ចឹងទេកុំតែលោកគ្រូឯងកុំឲ្យខ្ញុំមិនអញ្ចឹងទេណែអត់ឃើញទោសខ្លួនឯងតែឃើញទោសគេទៅទៀតអាហ្នឹងអញ្ចឹងណាអញ្ចឹងបានភាបុរាណាចាពោលមកឃ្លានឹងត្រូវហ៎លោកថាម៉េចលោកថារឿងណាដែលត្រូវច្រើនតែនៅលើខ្ញុំខុសតូចខុសធំច្រើនតែនៅលើគេកំហុសខ្លួនឯងថ្លែងមិនសូវចេញទេបើកំហុសគេឃើញផងលឺផងណាប្រយ័ត្នផងណាកំហុសគេអូរៃរាប់មកយប់ទើសភ្លឺក៏អស់ដែរបានរឿងកំហុសខ្លួនឯងអត់ឃើញសោះណាប្រយ័ត្នផងណាអានីងចេះអានុងចោះអានុងចេះអានីងចោះប៉ុន្តែឯងនីងចេះចោះអត់គិតណាចង្អុលទៅគេអានីងចេះអានុងចោះទៅម្រាមមួយប៉ះមកឯង4វិញអត់គិតមែនទេលោកយាយណាលោកតាចាណាមើលគ្រប់គ្នាណាយាយយាយនឹងយាយត្រង់មែនតើអត់សុំកលុំអីទេយាយស្មោះត្រង់ណាយាយមែនតើនឹងត្រូវគិតពិចារណាមិនអង្គុយតែថ្មិចនឹងថ្មិចថ្មិចថ្មឹងថ្មឹងអត់ដឹងឯសោះទេត្រូវដឹងផងណាអង្គុយធន់បើយើងមិនដឹងទៅមិនរត់ធន់ឃើញមែនទេបើយើងមិនស្គាល់ផ្លូវថ្មិចដើរទៅផ្លូវត្រង់កើតមិនយ៉ាងអញ្ចឹងត្រូវចេះគិតត្រូវចេះពិចារណាទាំងអស់គ្នាកុំរៀនឲ្យអត់ចេះគិតអត់ចេះពិចារណាស្រេចយូរយូរសំតតូនសំតបាបនឹងស្រេចតបវាអត់ខានប្រយោជន៍ឯណាទេស្ដាយណាស់ស្ដាយប្រយោជន៍ខ្លួនយើងបន់ខ្លួនយើងជីវិតកើតមកស្លាប់កើតមកជាតិធាតុតែមួយចានដូចតែគ្នាទេដាក់កោតតែមួយដូចគ្នាទេប៉ុន្តែសំខាន់នោះរឿងតើមានបន់មានបាបអ្នកណាច្រើនជាងបើបន់ច្រើនជាងសាធុគមិនទេប៉ុន្តែព្រួយបារម្ភជាងគេខ្លាចតែបាបច្រើនជាងបន់ទេណាប្រយ័ត្នតបាបច្រើនជាងបន់ធ្ងន់កោរឿងនេះហើយយើងមកប្រតិបត្តិហ្នឹងដើម្បីសន្សំបន់មិនមែនសន្សំបាបទេរៀនក៏អញ្ចឹងដែរដើម្បីឲ្យចេះឲ្យដឹងឲ្យយល់មិនមែនរៀនដើម្បីសន្សំទុកសន្សំទោសទេតែការណារៀនសន្សំទុកសន្សំទោសអាហ្នឹង
ចាប់ហើយដូចខ្ញុំកណាអាត្មាបានបញ្ជាក់ធម៌10ប្រការពីថ្ងៃទី1ហើយដែលត្រូវលះបង់បើចង់បានសម្រេចមគ្គផលត្រូវលះបង់នៅអីលះបង់នៅរាគៈលះបង់នៅទោសៈលះបង់នៅមោហៈលះបង់នៅកោធៈការក្រោតឧបនាហៈការចងក្រោតទុកលះចោលលះបង់នៅអីទៀតលះបង់នៅមគ្គការរមើលលោកគុណអ្នកដតីឬក៏រមើលគុណគ្រូឬក៏រមើលគុណព្រះសម្មាសម្ពុទ្ធតើការណាចូលរមើលគុណហើយរស់ធំឃើញมันបានសម្រេចវគ្គផលអីទេมันស្គាល់គុណទោសអីចឹងនោះនឹងត្រូវលះចោលទៅត្រូវលះអីទៀតលះអ៊ីសាការចំណែនការឈ្លាននេះត្រូវលះបង់ចោលលះអីទៀតលះបលាស័កការវាយរឹកដំកើងរឹកនេះសុទ្ធតែធម៌ត្រូវលះណាមែនធម៌ត្រូវចម្រើនណាហើយតែយើងអត់គិតចូលធម៌ហ្នឹងលះអីទៀតលះនៅមានអ្នកការប្រកាន់ខ្លួនគេបដៅកើតនិយាយបានណាគ្មានគ្រូអាចារ្យណាមកខ្មែរថាគ្មានគ្រូអាចារ្យណាបដៅប្រងបានណាព្រះលោកគ្មានណាបដៅប្រងបានព្រោះលោកចេះហើយបើយើងនេះមិនព្រះទេណាមិនណាបដៅបានតែមនុស្សគេបដៅកើតមនុស្សហ្នឹងវាស្មើនឹងមនុស្សស្លាប់អញ្ចឹងព្រោះអីគេបដៅលេងបានដែរនិយាយលេងកើតដែរគេណែនាំឡើងគេមានតែបដៅហ្នឹងហើយអញ្ចឹងបានន័យថាមនុស្សហ្នឹងរស់ដូចស្លាប់អញ្ចឹងព្រោះមនុស្សគេលេងនិយាយហើយមែនទេមនុស្សតែគេនៅនិយាយនៅថាព្រឹកល្ងាចណែនាំបានន័យថាមនុស្សហ្នឹងនៅល្អហើយហើយបើមនុស្សហ្នឹងគេជុំមាត់ទៅបានន័យថាមនុស្សហ្នឹងយ៉ាប់ហើយមែនទេលោកយាយពិចារណាមើលមនុស្សហ្នឹងយ៉ាប់ហើយតែកាលណាគេមិនមាត់រកគេមិននិយាយស្ដីហើយបើគ្រូមិនណែនាំទៀតធ្វើអីក៏ធ្វើទៅប្រយ័ត្នទៅសบายចិត្តទៅអញបានគ្រូមិនថាបានគ្រូមិនស្ដីធ្វើអីតាមចិត្តអាហ្នឹងប្រងខ្លួនហើយប្រងខ្លួនធ្លាក់ទឹកហើយព្រោះគ្រូលេងរវល់ហើយគ្រូមិនថាកាត់កាលចោលក៏គ្រូខ្ជិលមាត់ទៅបងធ្វើអីធ្វើព្រោះបដើមស្ដាប់បដើមបានបានចឹងដល់អញ្ចឹងយើងសบายចិត្តខ្លួនយើងយើងអត់ដឹងថាយើងកំពុងតែដើរធ្លាក់ផ្លូវហើយកំពុងតែដើរខុសផ្លូវហើយតើយើងអត់ដឹងហើយអ្នកដែលបានគ្រូស្ដីថាពឹកងាយសบายចិត្តទៅព្រោះគ្រូនៅតម្រង់ផ្លូវឲ្យណានិយាយណាតែប្រយ័ត្នតែគ្រូស្ដីឲ្យច្រើនណែនាំច្រើនដូចខឹងគ្រូណាអត់ប្រយោជន៍ទេបាបវិញណានិយាយណាណាកំប្រងដូចម៉ែឲ្យអញ្ចឹងស្ដីថាកូនចៅមិនដែលចង់ឲ្យកូនចៅអាក្រក់ទេមែនទេទោះបីពាក្យតូចពាក្យធំខ្លះក៏ដោយក៏ចង់ឲ្យតែកូនល្អប៉ុន្តែកូនបដៅមិនបានស្ដីថាមកកើតម៉ែឲ្យជប់រវល់ចាប់ឲ្យកូនហ្នឹងណាបានន័យថាកូននឹងបដៅលេងឡើងកែលេងកោតអញ្ចឹងហើយខ្ញុំកណាអាត្មាក៏ដូចគ្នាអញ្ចឹងដែរណានិយាយណែនាំបានក៏បានទៅបើមិនបានក៏មិនដឹងធ្វើម៉េចទេព្រោះវាជាបន់រៀងខ្លួនតែក៏ជួយចំណាយបន់គ្នាប៉ុណ្ណឹងអញ្ចឹងលោកយាយលោកតាគិតពិចារណារៀងខ្លួនមើលទៅណាខំប្រឹងបានបន់បានកសល់ប៉ុណ្ណឹងហើយក៏មានយូរយូរអស់ធរលេងហ្នឹងស្រេចតែមកណានឹងត្រូវគិតរៀនពីអត់សិលមកមានសិលនេះអានេះມັນឈ្មោះតែរៀនរៀនពីអត់សមាធិឲ្យមានសមាធិរៀនពីមានសមាធិឲ្យមានវិបស្សនាអាហ្នឹងបានឈ្មោះណែរៀនពីមិនដឹងខុសត្រូវឲ្យដឹងខុសត្រូវហើយបើរៀនយូរយូរពីមានវិបស្សនាទៅអត់វិបស្សនាពីមានសមាធិដល់អស់សមាធិពីអស់សមាធិទៅអស់សិលអស់ទាំងសិលអស់ទាំងគុណធម៌លែងស្គាល់ខុសត្រូវឲ្យចេះប្រាណបាទៅទៀតទៅចាប់តមកណាអាត្មាខ្លាចកដាខុសផ្លូវអញ្ចឹងឯងអញ្ចឹងបានជាតែផ្ដែផ្ដាំព្រឹកល្ងាចណែនាំព្រឹកល្ងាចខ្លាចតែនិយាយលោកតាដើរខុសផ្លូវហ្នឹងអញ្ចឹងយើងត្រូវចេះគិតពិចារណាទាំងអស់គ្នាទៅផ្លូវណាដែលត្រូវនាំគ្នាដើរទៅរកសុខចម្រើនទាំងអស់គ្នាហ
ឯផ្លូវណាដែលខុសទេលះបង់ចោលទៅវាអត់នាំមនុស្សសេចក្តីសុខចម្រើនដល់យើងទេត្រូវរៀនរសាចិត្តត្រូវរៀនទូលមានចិត្តសរុបមកនៅតែទូលមានចិត្តហ្នឹងនៅតែរសាចិត្តហ្នឹងមកទៅពីយើងមិនបានរសាចិត្តមិនបានទូលមានចិត្តទាំងហើយបានប្រៀបដូចជាគោវាដាច់កន្លោះអញ្ចឹងវាអត់មានខ្សែចងហ៎វាចេះទៅដាច់កន្លោះស៊ីស្មៅស៊ីដំណាំស្រូវអ្នកដតីអញ្ចឹងទៅកើតរឿងកើតរាវយ៉ាងណាបុគ្គលដែលមិនបានអប់រំចិត្តអញ្ចឹងដែរវាដូចជាចិត្តអត់ខ្សែវាចេះតែធ្វើឲ្យតាមទំនើងចិត្តខុសត្រូវមិនខ្វល់មិនរវល់ហ្នឹងហើយកើតតែជាបញ្ហាមកតែពីមិនបានអប់រំទូលមានចិត្តហ្នឹងហើយនឹងប្រកេនជំៀបជូនពឹកនឹងប៉ុណ្ណឹងណាសង្ឃឹមតែស្ដាប់បានហើយខំប្រឹងប្រតិបត្តិទាំងអស់គ្នានឹងព្រឹកនឹងប្រកេននឹងជូនប៉ុណ្ណឹងចាស់ណាហើយខំប្រឹងប្រតិបត្តិដោយស្ងប់ស្ងាត់ទៅយើងនឹងសល់ពេល30នាទីទៀតទើបដល់ម៉ោងអញ្ចឹងខំប្រឹងប្រតិបត្តិចាំដល់ម៉ោងខ្ញុំកណាស្មាឲ្យអនុមោទនាដាក់ចុះចាំដាក់ចុះទាំងអស់គ្នាឥឡូវយើងមិនតោះដល់ម៉ោងទេខំប្រឹងប្រតិបត្តិទាំងអស់គ្នាណា